ខ្ញុំកណាគ្រប់ព្រះអង្គគ្រប់គ្នាទាំងកុហកទាំងបព្វជិតអាចបានបំពេញបុណ្យកុសលកឋិនទាននេះចឹងសូមអនុមោទនាខ្ញុំរកពុទ្ធបរិស័ទទាំងអស់ចឹងបានបងហាបាសិកាហ្នឹងឯងហើយចាំនិមន្តជើញទៅចូលរួមកឋិនគាត់ថ្ងៃប៉ុន្មានកើតណា13អឺ11 12កើត11 12កើតសៅរ៍អាទិត្យទៅសៅរ៍អាទិត្យ11 12កើតហ្នឹងឯងបានថ្ងៃសម្រាប់អ្នកមុខអ្នកការមន្ត្រីរាជការអាជ្ញាធរដែនដីអីហ្នឹងក៏បានឱកាសពេញបុណ្យកុសលហើយផ្សព្វផ្សាយមេត្តាចិត្តរាជពលីទេវតាពលីផ្សព្វផ្សាយបុណ្យកុសលផងដល់មនុស្សទេវតាមនុស្សអមនុស្សទាំងអស់ឲ្យតែមានចិត្តជ្រះថ្លាត្រេកអរចាក្តីជ្រះថ្លាក្នុងការដែលយើងដង្ហែធនទានពុទ្ធបរិស័ទបងប្អូនកូនចៅទាំងអស់យើងមិនដង្ហែតែកឋិនជ័យវរប៉ុណ្ណឹងទេយើងដង្ហែអវយវៈរបស់យើងផងមានតម្លៃកឋិនជ័យវរហ្នឹងក៏ទាក់ទងទៅនឹងវត្ថុសម្បត្តិណាដោយសារយើងមានទ្រព្យសម្បត្តិយើងអាចថាទៅពេទ្យអីចឹងទៅលះបង់ទ្រព្យសម្បត្តិហ្នឹងដើម្បីថែរក្សាអវយវៈថែរក្សាជីវិតអវយវៈហ្នឹងគឺសំខាន់ហើយយើងក៏ដង្ហែមកបូជាថ្វាយបរតនត្រ័យផងដែរណាព្រោះទាក់ទងនឹងពេលវេលាបើតែពេលវេលាកន្លងទៅវាមានការបាត់បង់ទៅទាំងអវយវៈចំនួននៃវ័យគឺនិយាយឲ្យងាយស្ដាប់មកគឺយើងមានការចាស់ណាហ្នឹងហើយដូចខ្ញុំប្រកាសណាពីមុន30ឆ្នាំមុនជាង40ឆ្នាំមុនហ្នឹងហើយហើយលោកគ្រូក្មេងណាណាលោកតាជាអីនៅជ្រៃកោងអីហ្នឹងគាត់បាត់បង់ជីវិតទៅយូរហើយលោកតាសូអីហើយលោកគ្រូក្មេងហើយអាហ្នឹងតាំងពីអាយុ25 25ទៅ40ឆ្នាំហើយហ្នឹងគ្រូក្មេងហើយអស់ក្មេងឥឡូវមកលោកគ្រូតាបាត់ក្មេងអាហ្នឹងគឺបាត់ដោយសារពេលវេលាណាយ៉ាងណាមិញដែលយើងដង្ហែមកមួយម៉ោងនេះហើយចុះយើងត្រៀមរៀបចំមុនដង្ហែមកហើយនឹងពេលវេលាឥឡូវហ្នឹងកាឡោខសតិភូតានិសព្វានេវៈសហតនាហ្នឹងហើយកាលពេលវេលាហ្នឹងតែងទំពាស៊ីនៅសពសត្វណាព្រមទាំងខ្លួនរបស់វាពេលវេលាគឺពោលដោយបរមត្តគឺចិត្តចេតសិករូបហ្នឹងហ្នឹងហើយដោយបញ្ញត្តិអត្ថបញ្ញត្តិបរមត្តអតីតាធម្មាពួកធัวជាអតីតៈហ្នឹងគឺចិត្តចេតសិករូបដែលកន្លងទៅនឹងឯងអញ្ចឹងនៅពេលដែលយើងដង្ហែកឋិនទានមកហ្នឹងយើងអត់បានយកអវយវៈដៃជើងកម្លាំងណាបេះដូង ជីពចរណាជីពចរជីវចរៈណាដំណើរជីវិតនេះយើងអត់បានយកទៅធ្វើកិច្ចការងារអីរត់ទទួលទានទេគឺយើងបូជាបរតនត្រ័យអានឹងជាមួយគ្នានឹងកឋិនជីវរហ្នឹងគឺយើងដង្ហែអវយវៈរបស់យើងបូជាបរតនត្រ័យផងដែរសូមអនុមោទនាហ្នឹងយើងគ្រាន់តែឆ្លាតគិតចំណេញណាហ្នឹងហើយកុំឲ្យយើងអស់ពេលវេលាចំនួននៃវ័យហ្នឹងហើយពិតមែនតែក្នុងពេលវេលាយើងដូចពុទ្ធបរិស័ទនិមន្តជើញមកអីហ្នឹងសិតតែដល់មួយថ្ងៃពីរថ្ងៃអីណោះចាហ្នឹងហើយមិនមែនគ្រាន់តែមួយម៉ោងដង្ហែនឹងមកទេចឹងមួយថ្ងៃពីរថ្ងៃហ្នឹងចេតនាយើងហ្នឹងគឺបូជាចំពោះព្រះសាសនាហ្នឹងឯងចឹងបំរើព្រះសាសនាហ្នឹងដែលព្រះពុទ្ធអង្គទ្រង់ត្រាស់ដឹងឡើងក្នុងលោកក្នុងអង្គត្រនិកាយឯកនិបាតបៃដកលេខ40ដែលសម្ដែងពីបុគ្គលឯកក្នុងលោកហ្នឹងគឺព្រះអង្គទ្រង់ត្រាស់ដឹងសព្វញ្ញូសព្វទេសសាវ័យជីណោអាចារិកោមមៈមហាការុណិកោសត្ថាសព្វលោកៈតិកិច្ចកោព្រះអធិមុត្តថេរៈប្រកាសសម្ដែងព្រះសម្មាសម្ពុទ្ធព្រះអង្គជាសព្វញ្ញូពុទ្ធព្រះអង្គទ្រង់ឃើញអ្វីៗដោយសព្វញ្ញុត្តញាណប្រកបដោយបហប្រតិករណាព្រះអង្គជាព្រះបរមគ្រូបរមសាស្តាជាគ្រូអាចារ្យនៃអាត្មាភាពព្រះថេរៈសម្ដែងនឹងគឺជាបុគ្គលឯកក្នុងលោកដែលអត់មានបុគ្គលណាប្រៀបនឹងព្រះអង្គបានទេមានតែព្រះសម្មាសម្ពុទ្ធគឺព្រះសម្មាសម្ពុទ្ធស្មើនឹងព្រះសម្មាសម្ពុទ្ធដែលមិនមានបុគ្គលដទៃស្មើព្រះអង្គទ្រង់បានត្រាស់ដឹងឡើងក្នុងលោកហ្នឹងគឺនាំមកនៅអនុត្តរិយធម៌6ប្រការហ្នឹងក្នុងបុគ្គលឯកក្នុងលោកណាបៃដកលេខ40ហ្នឹង40ហ្នឹងមានអង្គត្រនិកាយឯកនិបាតទុកនិបាតហ្នឹងហើយហើយ41ទៅបានតិកនិបាតហើយ42 43ទៅចតុកនិបាតហ្នឹងពួកធัวណា1ពួកធัว2ពួកធัว3ពួកធัว4អីហ្នឹងព្រះសង្គីតកាចាប្រមូលក្នុងអង្គត្រនិកាយហ្នឹងហ្នឹងហើយ44 45ទៅបញ្ចកនិបាតហើយដល់46ហ្នឹងពួកធัว6 47ពួកធัว7 48ពួកធัว8 49ពួកធัว9ហើយហ្នឹងគ្រាន់តែរំលឹកអំពីយថាអ៊ីទាំងណាយថាយិទាំងព្រះមច្ចរិយ៉ាងគឺសាសនៈព្រះមច្ចរិយៈដែលព្រះពុទ្ធអង្គទ្រង់បានប្រកាសសម្ដែងមកហ្នឹងគឺអដ្ឋនិយ៉ាងអសៈចរដ្ឋិតិកាំងគឺស្ថិតនៅអស់កាលយូរតាំងនៅអស់កាលជាអង្វែងពហុជាអ្នកហេតាយៈពហុជាអ្នកសុខាយៈដើម្បីប្រយោជន៍ដើម្បីជាក្តីសុខដល់ពពួកជនច្រើនហើយយើងស្ដាប់ឲ្យតសេចក្តីគ្នាណាសាសនៈព្រះមច្ចរិយៈហ្នឹងតាំងនៅអស់កាលយូរស្ថិតនៅអស់កាលជាអង្វែងហ្នឹងព្រះពុទ្ធដីកាសម្ដែងក្នុងមហាបរិនិព្វានសូត្រយើងមើលបន្ទាប់ពីព្រះអង្គដាក់បជនមេយុសង្ខាហើយហើយព្រះអង្គឲ្យព្រះអានន្ទប្រជុំភិក្ខុសង្ឃនៅនេកោដាគារសាលានាមហាវ័នដែលយើងទៅថ្វាយបង្គំណាហ្នឹងហើយជាទីកន្លែងឧបសម្បទារបស់ព្រះមហាប្រជាបតិកោតមីចាដោយការទទួលគរុធัว8ប្រការហ្នឹងហើយ នៅពេលព្រះអង្គដាក់បជនមីយុសង្ខារនៅបាវ៉ាលចេតដីហើយក៏ព្រះអង្គប្រកាសសម្ដែងនៅឧបឋានសាលានាមហាវ័នហ្នឹងព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យយើងរៀនណាសាសនៈព្រហ្មចរិយៈហ្នឹងឧកហេត្វាណាប្រែមកថារៀនណាហ្នឹងហើយរៀនដោយល្អសាធុកាំងឧកហេត្វាហើយព្រះអង្គសម្ដែងប្រកបផ្សំទៀតជាមួយនឹងសាធុកាំងឧកហេត្វាហ្នឹងគឺអាសេវិតពាភាវេតពាពហុលីកាតពាកបីសែបកបីចម្រើនកបីធ្វើឲ្យច្រើននៅសាសនៈព្រហ្មចរិយៈហ្នឹងហ្នឹងឯងហើយព្រះពុទ្ធអង្គយកបតីទុកដាក់ដើម្បីបានព្រះធម៌ហ្នឹងខិតនៅមកជាប្រយោជន៍នៃពុទ្ធបរិស័ទយើងហ្នឹងព្រះពុទ្ធអង្គមិនបោះបង់យើងចោលទៅណាពិតមែនតែព្រះអង្គបរិនិព្វានប៉ុន្តែព្រះអង្គដូចមេត្តាបិតាអញ្ចឹងដែលគាត់មុននឹងចែកឋានទៅក៏គិតកូនគាត់កូនជាពិសេសកូនពៅហ្នឹងឯងតែមិនតាន់រឹងដៃរឹងជើងតាន់មានក្រុមគ្រួសារអីចឹងទៅត្រូវដូចថាមានមរតកអីចឹងទៅថាអូចែកផ្ទះឲ្យហ្មងកូនពៅហ្នឹងហ្នឹងឯងគិតអាហ្នឹងយ៉ាងណាមិញព្រះពុទ្ធអង្គទ្រង់គិតមកយើងនេះយើងហ្នឹងណាហ្នឹងឯងកុំស្មានតែព្រះពុទ្ធអង្គមិនជ្រាបណាព្រោះតាកតួងដែលយើងទទួលពធបើយើងអត់មានឧបនិស្ស័យទទួលពធទេអានឹងនៅផុតអំពីអារម្មណ៍របស់ព្រះអង្គអារម្មណ៍នៃសព្វញ្ញុត្តញាណណាមានទាំងបរមត្តទាំងបញ្ញត្តិហ្នឹងហើយយើងនឹងជាបុគ្គលបញ្ញត្តិណានៅក្នុងអារម្មណ៍នៃសព្វញ្ញុត្តញាណណាពួកអ្នកទទួលពធហ្នឹងគឺព្រះអង្គទ្រង់គោរពពធព្រះអង្គទ្រង់ពិចារណាថាព្រះធម៌ដែលព្រះអង្គប្រកាសសម្ដែងហើយវិន័យដែលព្រះអង្គទ្រង់បញ្ញត្តិហើយអំណះអត់អំពីព្រះអង្គទៅជាគ្រូជាសាស្តាជំនួសព្រះអង្គហ្នឹងផ្សព្វផ្សាយទៅណាខ្លះហ្នឹងហើយមានរឿងអីដែលព្រះពុទ្ធអង្គមិនពិចារណាព្រោះព្រះអង្គទ្រង់គោរពព្រះធម៌ហើយកិច្ចការងារព្រះធម៌ហ្នឹងគឺសំខាន់ជាទីបំផុតសម្រាប់ព្រះពុទ្ធអង្គហើយមានស្អីសំខាន់ជាងព្រះធម៌ហ្នឹងទៀតទេព្រោះព្រះពុទ្ធអង្គរូបបុគ្គលណាដើម្បីព្រះអង្គគោរពអត់មានទេព្រះអង្គទ្រង់គោរពព្រះធម៌ដល់ទៅព្រះសង្ឃមានការងារធំដុំក្នុងការរក្សាព្រះធម៌ព្រះអង្គគោរពទាំងសង្ឃទៀតដោយសារការគោរពព្រះធម៌ហ្នឹងឯងចឹងក្នុងបៃដកលេខ42បតមៈឧរវេរសោតហ្នឹងគឺព្រះអង្គទ្រង់គោរពសង្ឃហើយយៈតោចក្ខោភិក្ខវេសង្ឃោបិមហតេនសមនាកតោនាភិក្ខុទាំងឡាយក្នុងកាលណាដែលសង្ឃដល់នៅសភាពជាធំអដ្ឋមេសង្ខេបិគារវោតិអដ្ឋៈហ្នឹងណាទទួលពីយៈតោក្នុងកាលណាមកហ្នឹងឯងមេតថាគតសង្ខេបិគារវោតិក៏មានការគោរពសូម្បីក្នុងសង្ឃហើយព្រះអង្គទ្រង់គោរពកិច្ចការងារធំដុំរបស់សង្ឃដែលបន្តអាយុពុទ្ធសាសនាឃើញទេព្រះអង្គអត់ទទួលចីវរប្រមេតិឆាដោយផ្ទាល់ព្រះអង្គនេះចិត្តចង់យ៉ាងម៉េចក៏ដោយពេលនោះគឺថាព្រះអង្គប្រកាសឲ្យថ្វាយដល់សង្ឃព្រះកថាតក្កិណាវិភង្គសោតបៃដកលេខ28បានប្រកាសថាដើម្បីទុកជាទិដ្ឋានុគតិនឹងឲ្យមហាជនយកចិត្តទុកដាក់ទំនុកបំរុងព្រះសង្ឃព្រោះសំបីព្រះពុទ្ធអង្គក៏បូជាព្រះសង្ឃដែរអង្គអត់ទទួលផ្ទាល់ព្រះអង្គទេឲ្យថ្វាយដល់សង្ឃរឿងអីដែលពុទ្ធបរិស័ទយើងមិនបូជាដល់ព្រះសង្ឃជាប្រយោជន៍ដើម្បីព្រះសង្ឃថែរក្សាព្រះពុទ្ធសាសនាស្ថិតនៅរហូតគ្រប់5000ព្រះវស្សាក្នុងអដ្ឋកថាតក្កិណាវិភង្គសោតហ្នឹងគឺព្រះអង្គគិតគូរពីយើងហ្នឹងណាពុទ្ធបរិស័ទ គ្រប់អង្គគ្រប់គ្នាហ្នឹងព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែងសាសនៈព្រហ្មចរិយៈហ្នឹងដែលអដ្ឋនិយ៉ាងអដ្ឋអធិហ្នឹងគឺបានដីទៅឆ្ងាយហ្នឹងហើយស្ថិតនៅអស់កាលយូរចិរដ្ឋតិកាំងចិរដ្ឋតិកាំងតាំងនៅអស់កាលជាអង្វែងស្ថិតថេចេរកាលមកហ្នឹងព្រះពុទ្ធដីកាហ្នឹងហើយហើយសេចក្តីពិតយើងមើលមិនមែនគ្រាន់តែថាស្ថិតនៅចេះតែរាវរយទៅអីរាវរយហើយក៏រហូតតទៅសម័យណាសម័យណាទៅទៀតណាក្រោយពីយើងទៅហ្នឹងមុខតែបាត់បង់ទៅរហូតពុទ្ធសករាជ5000ហ្នឹងប៉ុន្តែបើយើងនិយាយនៅក្នុងសម័យកាលយើងឥឡូវហ្នឹងហើយនឹង50ឆ្នាំមុន100ឆ្នាំមុនហ្នឹងយើងសប្ថ្ងៃហ្នឹងចម្រើនជាង50ឆ្នាំមុនណាជាក់ស្ដែងយើងមើលបច្ច័យដីដោយអាស្រ័យពុទ្ធបរិស័ទយើងនិមន្តអញ្ជើញទៅកាន់ដែនដីពុទ្ធភូមិណាហ្នឹងឯងគឺបានអារតនាបច្ច័យដីហើយទាំងដែលពុទ្ធបរិស័ទផ្ទាល់ហ្នឹងណាចម្រើនទៅដោយបុណ្យកុសលបានថ្វាយបង្គំទីឋានដែលព្រះពុទ្ធអង្គត្រាស់ដឹងនឹងបានជ្រាបដំណឹងបានដឹងហើយព្រះបរមធាតុក៏អារតនាមកសំរុំដែលសវណ្ណភូមិស្រុកខ្មែរយើងទទួលព្រះពុទ្ធសាសនានឹងព្រះបរមធាតុគឺកបីបដិស្ថានក្នុងប្រទេសដែលរាប់អានព្រះពុទ្ធសាសនានឹងឯងចា៎ព្រះអង្គអធិដ្ឋានព្រះបរមធាតុឲ្យមានបំណែកតូចតូចហ្នឹងគឺដើម្បីបានផ្សព្វផ្សាយទៅក្នុងទីដែលមានពុទ្ធបរិស័ទគោរពបូជាហ្នឹងព្រះពុទ្ធអង្គអធិដ្ឋានណាបានបែកជាបំណែកតូចតូចហ្នឹងណាហ្នឹងហើយរហូតដល់ទៅគ្រប់5000ឆ្នាំហ្នឹងធាតុនិព្វានហ្នឹងគឺបានសមោធានធាតុមុន7ថ្ងៃហ្នឹងឯងព្រោះត្រូវដល់ថ្ងៃវិសាខពណ៌មីពាក់កណ្ដាលខែពិសាខផងដែរណាបានតេជោធាតុបូជាព្រះបរមធាតុហ្នឹងប៉ុន្តែសមោធានធាតុមុននឹង7ថ្ងៃហ្នឹងព្រះពុទ្ធអង្គទ្រង់អធិដ្ឋានណាដូច្នេះព្រះអង្គអធិដ្ឋានព្រះបរមធាតុរបស់ព្រះអង្គក៏បីផ្សព្វផ្សាយទៅក្នុងប្រទេសណាទីណាដែលរាប់អានព្រះពុទ្ធសាសនាហ្នឹងឯងហើយព្រះពោធិព្រឹក្សជាពិសេសគឺព្រះត្រៃបិដកព្រះអត្ថកថាព្រោះក្រុមជំនុំព្រះត្រៃបិដកខ្មែរយើងហ្នឹងមើលពុទ្ធសករាជជាង2000ឆ្នាំមក2500ពាក់កណ្ដាល5000ណាយើងមិនតាន់បានប្រែរួចឯណាស្រុកខ្មែរយើងហ្នឹងបានមកជាអក្សរខ្មែរណារួចទៅដល់សម័យយើងសង្គ្រាមហ្នឹងហើយអញ្ចឹងគឺសម័យកាលហ្នឹងគឺសម័យពិសេសដែលចម្រើនដោយព្រះត្រៃបិដកមានព្រះអត្ថកថាហើយពុទ្ធបរិស័ទយើងមើលមើលបងប្អូនកូនចៅក្មេងៗអីចេះស្ដាប់ពធចេះសមាទានសិលហើយបត្រៃសរណគមគ្រាន់តែបត្រៃសរណគមហ្នឹងក្រៃលែងជាងសមាបត្តិ8លោកីអភិញ្ញាទៅទៀតហ្នឹងក្នុងអត្ថកថាសាលេកសោតបៃដកលេខ20ណាគឺបត្រៃសរណគមហ្នឹងជាបាតនៃលោកកតរៈធัวហ្នឹងហើយគ្រាន់តែជាបាតទេណាទៅយើងកសាងដូចគ្រឹះអញ្ចឹងណាយើងកសាងដោយសិលសមាធិបញ្ញានឹងមកហ្នឹងហើយយើងមិនមែនធ្វើតែបាតទៅស្រាប់តែមានមហាប្រាសាទមានបច្ច័យដីទេហ្នឹងហើយហ្នឹងឲ្យពុទ្ធបរិស័ទយើងបានសប្បាយចិត្តក្នុងសម័យកាលយើងសប្តាហ៍ថ្ងៃហើយព្រះអត្ថកថាច្រើនកន្លែងដែលសម្ដែងដោយភិក្ខុនីខန္តកៈព្រះវិន័យហ្នឹង អដ្ឋកថាហៅវណ្ណនីណាភិក្ខុនីខន្តិកៈវណ្ណនីហ្នឹងសំដែងសម័យកាលយើងសប្ងៃនេះសម័យលោកតរធัวនៅឡើយហើយបើលោកតរធัวហ្នឹងមិនកើតជាមួយនឹងពុទ្ធបរិស័ទយើងទេមិនសម្រេចទេហើយយើងមើលមើលទៅសម្រេចជាមួយនរណាទៅវិញអ្នកដែលអត់មានបត្រៃណគុំហ្នឹងវាអត់មែនជាហេតុផលអ្វីអ្វីហេតុផលហ្នឹងហើយចិត្តចេតសិករូបក៏មានហេតុផលអរិយសច្ចៈទាំង4ក៏ហេតុផលទុកជាផលសមុទយៈតណ្ហាជាហេតុនិរោធជាផលមគ្គជាហេតុមិនមែនជាហេតុទៅបច្ច័យទេគឺហេតុតបដិបទាមគ្គហ្នឹងហើយនៅក្នុងបៃដកលេខ31ប្រសូតទី3បដិបទាសូតហ្នឹងគឺសំដែងបញ្យលព្រះពុទ្ធរិកាត្រង់អវិជ្ជាយតវេវៈអសេសវិរាគៈនិរោធាសង្ខារនិរោធោហើយបញ្យលវិរាគៈនឹងឯងមានពីរន័យមើលនៅខាងចុងអដ្ឋកថានឹងឯងយ៉ាងបដិបទាសូតវិរាគៈន័យទី1គឺជាវេវចនៈស័ព្ទនិងនិរោធគឺព្រះនិព្វានហ្នឹងនឹងវិរាគៈហ្នឹងណាប្រសង់សូត្រណាយើងជួនកាលយើងអត់បានចាប់ផ្លឹកអត់ឮពាក្យវិរាគៈហ្នឹងឮសូត្រតែនិរោធានិរោធោហ្នឹងទៅអវិជ្ជាយៈតវេវៈអសេសវិរាគៈនិរោធាវិរាគៈក្នុងន័យទី2ហ្នឹងគឺវិរាគៈសង្ខាតេនៈមគ្គេនៈនិរោធោហោតិបាលីព្រះអត្ថកថាវិរាគៈសង្ខាតេនៈហ្នឹងណាហ្នឹងឯងដោយការពោលណាសង្ខាតៈហ្នឹងគេថាពោលហ្នឹងឯងពោលពីវិរាគៈហ្នឹងគឺជាហេតុនៃនិរោធហ្នឹងឯងដោយមគ្គហ្នឹងឯងរមគ្គេនៈហ្នឹងគឺដោយមគ្គហ្នឹងឯងដោយមគ្គហ្នឹងស្អីដែលដោយមគ្គហ្នឹងគឺនិរោធណានិរោធដែលរលត់ហ្នឹងដោយមគ្គហ្នឹងហើយហើយនិរោធនិរោធគ្រប់បទទាំងអស់ហ្នឹងព្រះកថាប្រសូតទី2មុននឹងបដិបទាសូត្រហ្នឹងបៃដក31ដូចគ្នាហ្នឹងណាឈ្មោះប្រសូតទី2ហ្នឹងវិភង្គសូត្រហ្នឹងហើយហ្នឹងគឺបានសម្ដែងអំពីនិរោធហ្នឹងអដ្ឋថាបាលីហ្នឹងនិរោធោហោតិតិអនុបាទៈនិរោអនុបាទោហោតិហ្នឹងហើយម្ដងទៀតណានិរោធោដកឃ្លាទៅហោតិតិដកឃ្លាទៅអនុបាទោដកឃ្លាទៅហោតិហ្នឹងគឺជាការសម្ដែងនិរោធហ្នឹងគឺអនុបាទៈនិរោធអនុបាទៈប្រែថាមិនកើតហ្នឹងឯងមិនកើតយើងស្ដាប់បានហើយព្រោះព្រះនិព្វានយើងដឹងហើយមិនកើតហ្នឹងគឺមិនកើតរូបវេទនាសញ្ញាសង្ខារវិញ្ញាណមិនកើតនៅកិលេសវត្តៈកម្មវត្តៈវិបាកវត្តៈមានច្រើនកន្លែងទៀតសម្ដែងពីអនុបាទៈហ្នឹងនៅក្នុងទុតិយពោធិសោតគម្ពីរឧទានបៃដកលេខ52ឧទានក្នុងពោធិវៈហ្នឹងវគ្គទី1ពោធិវៈហ្នឹងសម្ដែងបឋមពោធិសោតទុតិយពោធិសោតតតិយពោធិសោតហើយទុតិយពោធិសោតហ្នឹងគឺព្រះថាបញ្យលនៅក្នុងអវិជ្ជាយៈទ្វេវៈអសេសវិរាគៈនិរោធានឹងឯង អនាគតទុក្ខព្រោះមិនបានអប់រំនៅមគ្គមិនកើតឡើងព្រោះបានអប់រំនៅមគ្គហ្នឹងហើយគឺការមិនកើតដោយមគ្គពាក្យថាមគ្គគេអ្នកហ្នឹងប្រែមកថាដោយមគ្គហ្នឹងហើយមិនមែនមគ្គហ្នឹងជាបច្ច័យទេមគ្គហ្នឹងសមុច្ឆេតបហានៈទៅគឺកិលេសវត្តៈហ្នឹងមិនកើតជារៀងរហូតបើយើងនៅក្នុងវិខំបណបហានៈនឹងគ្រាន់តែថាជាបាបជាបតតឋាននៃវិបស្សនាទៅអាហ្នឹងឬក៏តទាំងពបហានៈវិបស្សនាហ្នឹងអាហ្នឹងគឺអត់តន់មានអនុបាទនិរោធសម្រាប់បុគ្គលនឹងទេហ្នឹងហើយតលតែសមុច្ឆេតបហានៈដោយមគ្គមគ្គគេអ្នកណាហ្នឹងហើយអញ្ចឹងសោតាបត្តមគ្គហ្នឹងគឺសមុច្ឆេតបហានៈហ្នឹងលះសកាយទិដ្ឋិចេកិច្ឆាសីលវត្តបរាមាសៈហើយនឹងកិលេសផ្សេងផ្សេងទៀតដែលស្ថិតនៅក្នុងឋានៈស្មើនឹងទិដ្ឋិហ្នឹងហ្នឹងសមុច្ឆេតបហានៈហ្នឹងអរិយមគ្គណាហ្នឹងហើយឯចំណែកផលរបស់អរិយមគ្គហ្នឹងមានពីរមួយសោតាបត្តផលហ្នឹងដែលជាផលរបស់សោតាបត្តមគ្គទី2គឺនិរោធសច្ចហ្នឹងឯងចឹងបរមត្តអត្តអដ្ឋៈហ្នឹងគឺជាផលហ្នឹងឯងប៉ុន្តែមិនមែនផលកើតទេហ្នឹងឯងផលសម្រាប់ដោយមគ្គហ្នឹងមិនមែនផលកើតទេហ្នឹងឯងផលយ៉ាងម៉េចមិនមែនផលកើតគឺមិនកើតហ្នឹងឯងសម្រាប់អ្នកដែលបាននៅអរិយមគ្គហ្នឹងគឺសកាយទិដ្ឋិហ្នឹងឈប់កើតជារៀងរហូតនឹងឯងដែលជាត្រើយនាយដែលឆ្លងទៅត្រើយនាយដោយអរិយមគ្គហ្នឹងឯងដោយអរិយមគ្គធ្វើកិច្ចសមុច្ឆេតបហានៈទៅទិដ្ឋិហ្នឹងឯងជាត្រើយនាយឈប់កើតជារៀងរហូតគឺព្រះនិព្វានព្រះសោតាបានហ្នឹងមានសម្បត្តិព្រះនិព្វានមានតែបឋិជនទេដែលអត់មានសម្បត្តិព្រះនិព្វានព្រោះបឋិជននៅក្តីសម្គាល់មានយើងអត្តសញ្ញាយើងមានផ្ទះយើងមានដីមិនមែនគ្រាន់តែសន្មត់ទេសន្មត់អត់អីទេសន្មត់ហ្នឹងព្រះពុទ្ធអង្គក៏សន្មត់មានប្រគុណកុដបាទព្រះតថាគតជ័យវរព្រះតថាគតព្រះបរមធាតុរបស់ព្រះអង្គគឺបញ្ញត្តិប៉ុន្តែព្រះអង្គមិនប្រកាន់អត់មានតណ្ហាបាទានទេតែនិយាយពីបឋិជនដែលនៅអត្តសញ្ញានេះផ្ទះរបស់អញមិនមែនគ្រាន់តែសន្មត់ទេសន្មត់ត្រឹមត្រូវឯណាបើយើងនៅផ្ទះយើងយើងមិនមែនចេះតែដើរទៅនៅផ្ទះគេទៅពីកាពះអូអត់មានម្ចាស់ពធัวសំដែងសព្វេធម្មេអនត្តាអញនៅផ្ទះណាក៏បានមិនចឹងទេយើងទៅយកប្រាក់នរណាមកធ្វើកឋិនក៏បានមិនមែនទេគឺត្រូវនៅក្នុងបញ្ញត្តិជារបស់យើងហ្នឹងហើយព្រោះបញ្ញត្តិជាអារម្មណ៍ថ្នាក់ទានក៏បានថ្នាក់សិលក៏បានជាអារម្មណ៍នៃសមថៈក៏បានហ្នឹងហើយប៉ុន្តែអាសេចក្តីប្រកម្មនេះឲ្យពុទ្ធបរិស័ទយើងស្ដាប់ទៅផ្ទៀងផ្ទាត់នឹងបញ្ញាដែលយើងអប់រំណាព្រោះយើងអត់អប់រំបញ្ញាយើងយល់អត់ត្រូវទេចំពោះព្រះនិព្វានយល់ព្រះនិព្វានឲ្យតែនៅប្រកម្មមានខ្លួនយើងយល់ខុសទាំងអស់ហ្នឹងហ្នឹងហើយព្រោះវាតាកតួងនឹងខ្លួនយើងស្លាប់ទៅអត់កើតទៀតតាកតួងខ្លួនយើងបានព្រះនិព្វានយ៉ាងម៉េចយ៉ាងម៉េចផុតភព3ឬក៏បានយ៉ាងម៉េចយល់ខុសទាំងអស់ឲ្យតែសម្គាល់ថាមានខ្លួនយើងជាអ្នកបាននិព្វានគឺយល់អត់ត្រូវទេព្រោះអាសេចក្តីសម្គាល់ថាខ្លួនហ្នឹងវាជាអត្តសញ្ញាឬក៏អត្តានុទិដ្ឋិហ្នឹងជាលោកសេដ្ឋីអញជាបរិជាអញជាស្ដេចចក្រពត្តិអញជាទេវតាអញជាប្រអិនអញជាប្រព្រំអាសេចក្តីប្រកម្មណាអហង្ការៈហ្នឹងសម្គាល់ថាខ្លួនឯងជាម្ចាស់វាទៅជាមគ្គមង្ការៈតណ្ហានោះរបស់អញអាហ្នឹងដែលបឋិជនមិនអាចបាននិព្វានដល់ទៅបាននិព្វានហ្នឹងបានយ៉ាងម៉េច មិនសេចក្តីសម្គាល់ថាខ្លួនយើងនឹងទៅបាននិព្វានស្លាប់ទៅអត់កើតទៀតឬក៏ទៅកើតទៅឯណាឬក៏និព្វាននឹងជាវត្ថុអីដែលយើងបានជាភពភូមិឋានអីដែលយើងទៅនៅមិនមែនទេដែលបានព្រះនិព្វានហ្នឹងឆ្លងពីវត្ថុជនទៅព្រះអរិយៈហ្នឹងគឺបានអស់អាសេចក្តីប្រកាន់ថាយើងនៅក្នុងលោកនេះអាសេចក្តីប្រកាន់ហ្នឹងឯងយើងកំពុងលឺនេះណាហើយតែយើងកំពុងលឺយើងកំពុងឃើញយើងនៅក្នុងលោកនឹងឯងចឹងហើយតែយើងនៅក្នុងលោកហ្នឹងវានៅក្នុងអំណាចអញចាស់អញឈឺអញស្លាប់ហើយតែវានៅក្នុងលោកហ្នឹងវានៅក្នុងសភាពចង្អៀតចង្អល់ហើយក្នុងអលកទូបមៈសោតបៃដកលេខ21ហ្នឹងព្រះអង្គសួរភិក្ខុទាំងឡាយអ្នកទាំងឡាយមានឃើញទេទិដ្ឋិដែលបុគ្គលប្រកាន់ហើយមិនចង្អៀតចង្អល់បើពិតព្រះអង្គដោយចម្រើនពួកយើងខ្ញុំព្រះអង្គរួមមិនឃើញទេនៅទិដ្ឋិដែលបុគ្គលប្រកាន់ហើយមិនចង្អៀតចង្អល់ចិត្តត្រូវហើយមនាភិក្ខុទាំងឡាយតថាគតក៏រស់អត់ឃើញដែរណាអាការដែលប្រកាន់ថាយើងហ្នឹងសំបីមានអីប៉ុណ្ណាក៏ដោយមានហើយបានហើយប៉ុន្តែមិនរួចពីសេចក្តីចង្អៀតចង្អល់ទេព្រោះយើងក៏ស្រឡាញ់គេក៏ចង់បានភ័យខ្លាចគេមកដដើមណាអាហ្នឹងចង្អៀតចង្អល់ហ្នឹងតោសៈជាវ័នកើតឡើងហ្នឹងហើយអត់មានអ្នកណាមកដដើមទេតែអញចាស់អញត្រូវស្លាប់ចោលអីចឹងទៅហ្នឹងហើយគឺថាមិនខ្វះទេអារឿងចង្អៀតចង្អល់ហ្នឹងអាហ្នឹងឯងអញ្ចឹងឲ្យពុទ្ធបរិស័ទយើងកុំឲ្យដូចថាតល់ច្រកនៅក្នុងដែលថាយើងត្រូវតែមានអីបានអីក្នុងលោកនឹងដើម្បីយើងឲ្យបានសេចក្តីសុខជាអមតៈអីអត់មានទេសេចក្តីសុខមកពេលមកគ្រាហើយជាបច្ច័យនាំឲ្យចង្អៀតចង្អល់ប្រការហួងហែងនឹងឲ្យតែនៅសម្គាល់ថាយើងក្នុងលោកនឹងដូចឥឡូវយើងលឺអញ្ចឹងសម្គាល់ថាមានយើងលឺតែដល់ទៅមានបញ្ញាចម្រើនឡើងសោតទ្វេរវិថីចិត្តដឹងសំឡេងហើយមโนទ្វេរវិថីចិត្តដឹងរឿងដឹងសេចក្តីនៃពធហ្នឹងហ្នឹងហើយពធដែលយើងស្ដាប់បានហ្នឹងអាហ្នឹងអត្ថបញ្ញត្តិអារម្មណ៍របស់មโนទ្វេរវិថីតែចូលមកដល់មโนទ្វេរវិថីបានដឹងសេចក្តីហ្នឹងហើយហៅថាអដ្ឋគហណៈមโนទ្វេរវិថីប៉ុន្តែសតិរលឹកបានវាអត់ប្រកាន់មโนទ្វេរវិថីថាយើងទេអាហ្នឹងមโนវិញ្ញាណធាតុរលឹករឿយរឿយបានយើងបានទីពឹងមិនប្រកាន់អាការដែលដឹងរឿងហ្នឹងឃើញហើយដឹងរឿងឮហើយដឹងរឿងធំក្លិនហើយដឹងរឿងដឹងរសហើយដឹងរឿងដឹងថតថពៈហើយដឹងរឿងវិញ្ញាណធាតុប្រកបជាបរមត្តឡើងមិនប្រកាន់វិញ្ញាណធាតុនឹងថាជាយើងអញ្ចឹងវិញ្ញាណធាតុកើតរលត់នៅក្នុងលោកហ្នឹងទៅយើងមានចាំបាច់យករូបទៅនិព្វានទៅអីនិព្វានអត់មានរូបទេណាវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងអត់មានចាំបាច់ទៅនិព្វានទេណាហើយក៏អត់មានខ្លួនយើងផ្សេងពីបញ្ញខណ្ឌនឹងទៅនិព្វានទៀតដែរយើងមានខ្វល់នឹងរស់ខ្លួនយើងឲ្យទៅនិព្វានអីមានខ្វល់នឹងរស់ខ្លួនយើងឲ្យបានមគ្គផលនិព្វានអីប៉ុន្តែនឹងឯងជាបដិបទាទៅព្រះនិព្វានហ្នឹងឯងព្រោះបដិបទាហ្នឹងគឺសិលសមាធិបញ្ញាហ្នឹងចម្រើនដល់ថ្នាក់វិបស្សនាទៅលះទិដ្ឋិព្រោះរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងវាមិនមែនជាខ្លួនយើងហ្នឹងស្រាប់ហើយប៉ុន្តែមិនមែនខ្លួនហ្នឹងមិនមែនព្រះនិព្វានទេគឺសង្ខារធម៌ហ្នឹងបញ្ញខណ្ឌហ្នឹងព្រះនិព្វានហ្នឹងគឺការអស់សេចក្តីប្រកាន់នេះព្រោះដែលនៅជាបឋិជនបញ្ញខណ្ឌវាអត់មានអត្តាមែនប៉ុន្តែទិដ្ឋិវាមកប្រកាន់ហ្នឹងហើយមកប្រកាន់ថាយើងដែលប្រកាន់ថាយើងប្រកាន់ថាអ្នកដទៃប្រៀបផ្ទឹមគ្នាទៅជាមាននេះហើយតែព្រះនិព្វានហ្នឹងគឺការលះទិដ្ឋិហ្នឹងណាហ្នឹងហើយតែលះហ្នឹងឯមានលះតទាំងកបហានៈហ្នឹងតទាំងកវិវេកមានព្រះនិព្វានជាអធិស្រ័យព្រះនិព្វានថានិសរណវិវេកជាអធិស្រ័យពុទ្ធបរិស័ទយើងមានអធិស្រ័យដើម្បីព្រះនិព្វានហ្នឹងឯងដង្ហែទាំងអវយវៈដង្ហែទាំងជីវិតទៀតយើង យើងបូជាជីវិតប្រមាណម៉ោងហ្នឹងបូជាចំពោះរតនត្រ័យបូជាពធัวមិនមែនបូជាតែកឋិនជ័យបូជាតែថវិកាទេបូជាទាំងជីវិតណាជីវិតយើងដែលយកមកប្រើប្រាស់ប្រមាណម៉ោងហ្នឹងគឺយើងអត់បានទៀតទេអត់បានវិញទេប៉ុន្តែមិនបានហើយទៅយើងបូជាពធัวហ្នឹងហើយអាហ្នឹងពុទ្ធបរិស័ទយើងត្រូវឲ្យបានជ្រាបថាជាប្រភពដែលយើងត្រូវបានទទួលអំពីព្រះសាសនាហ្នឹងរង្វាន់ហ្នឹងឯងលោកតរៈធัวដែលត្រូវសម្រេចបានហ្នឹងគឺអាសេចក្តីប្រកាន់តែខ្លួនយើងនៅក្នុងលោកនេះហ្នឹងណានឹងវាត្រូវលះដោយវិបស្សនាតទាំងតបហណៈលះដោយអរិយមគ្គសមុច្ឆេតបហណៈតែព្រះនិព្វានគឺនិសរណបហណៈត្រង់ដែលទិដ្ឋិហ្នឹងមិនកើតឡើងអនុបាទនិរោធហ្នឹងហើយនិរោធគ្រប់បទទាំងអស់ដែលព្រះពុទ្ធអង្គសម្ដែងហ្នឹងគឺជាឈ្មោះនៃព្រះនិព្វានណានិរោធដែលប្រសង់សូត្រយើងឮសូរនិរោធានិរោធោនិរោធានិរោធោហ្នឹងណាហ្នឹងព្រះកថាវិភង្គសូត្រក្នុងបិដកលេខ31ហ្នឹងសម្ដែងនិរោធហ្នឹងគឺជាឈ្មោះនៃព្រះនិព្វានបើក្នុងបដិបទាសូត្រគឺព្រះអង្គសម្ដែងនិរោធហ្នឹងជាផលនៃសម្មាបដិបទាហ្នឹងហើយព្រះអង្គប្រកាសសម្មាបដិបទាមែនពិតហ្នឹងគឺព្រះអង្គកម្មយកផលហ្នឹងហើយនិរោធហ្នឹងជាផលនៃសម្មាបដិបទាជាផលនៃអរិយមគ្គព្រះអង្គប្រកាសថានេះជាសម្មាបដិបទាមែនពិតហ្នឹងហើយអញ្ចឹងនិរោធហ្នឹងព្រះនិព្វានហៅនិសរណៈនិរោធហ្នឹងហើយនិសរណៈបហណៈហ្នឹងហើយគឺការមិនកើតឡើងនិសរណៈហ្នឹងគឺការរលាស់ចោលហ្នឹងគឺការមិនកើតមានការមិនកើតមែនមែនណាដោយមគ្គហ្នឹងហើយក្រៅអំពីអរិយមគ្គគឺអត់មានអីដែលជាហេតុជាបដិបទាដែលធ្វើឲ្យព្រះអរិយបុគ្គលបានសម្បត្តិព្រះនិព្វានទេព្រះអរិយបុគ្គលទាំងអស់ចាប់ពីព្រះសោតាបានទៅលោកមានសម្បត្តិព្រះនិព្វានណាលោកមានបរមសុខណាគឺការមិនកើតឡើងនៅកិលេសវត្តដាក់ដែលជាទុក្ខទុក្ខអាស្រ័យសកាយទិដ្ឋិអញ្ចេវិឆាសីលវត្តបរាមាសៈហ្នឹងសេចក្តីទុក្ខហ្នឹងមិនកើតនៅក្នុងព្រះសោតាបានណាហ្នឹងហើយសេចក្តីទុក្ខអាស្រ័យកម្មអាស្រ័យបញ្ញវរាមិនមាននៅក្នុងព្រះសោតាបានឧបបត្តិភពអបាយភូមិហើយនឹងកាមសុគតិចក្រពីជាតិទី8ទៅមិនកើតឡើងហ្នឹងនឹងនិរោធសច្ចៈត្រង់ការមិនកើតដោយមគ្គដោយមគ្គហ្នឹងបល័យថាមគ្គគេអ្នកដោយមគ្គហ្នឹងហើយព្រោះនិរោធសច្ចសម្ដែងគ្រប់កន្លែងទាំងអស់គឺមានមគ្គជាឧបាយសម្ដែងកន្លែងណាក៏មានមគ្គជាឧបាយថាការដាក់ចុះនៅភារៈគឺព្រះនិព្វានឧបាយនៃការដាក់ចុះថាការមិនមានរោគគឺព្រះនិព្វានអរិយមគ្គគឺជាថ្នាំហ្នឹងហើយហើយបើថាព្រះនិព្វានហ្នឹងជាត្រើយនេះមគ្គហ្នឹងជាក្បូនអានេះយើងត្រូវដឹងថាជាក្បូនហ្នឹងគឺសមុច្ឆេតបហណៈមុច្ឆេតបហណៈទៅបានដល់ត្រើយហើយត្រើយព្រះនិព្វានត្រើយហ្នឹងគឺការមិនកើតព្រះអរិយបុគ្គលនៅរស់ហ្នឹងណាព្រោះអរិយមគ្គមិនមែនចុតិចិត្តទេណានៅរស់ហ្នឹងណាហើយតែកាលណាសមុច្ឆេតបហណៈហើយនៅកិលេសណាគឺកិលេសឈប់កើតជារៀងរហូតត្រង់ឈប់កើតហ្នឹងអនុបាទនិរោធនឹងឯងជាសម្បត្តិរបស់អ្នកដែលបានអរិយមគ្គអត់មានព្រះនិព្វានណាអត់ម្ចាស់ទេព្រះនិព្វានគឺត្រូវតែជារបស់ព្រះអរិយៈតែអត់មានជារបស់បឋិជនទេអត់មានក្នុងបឋិជនទេព្រោះបឋិជនអត់មានបដិបទាអត់មានវិសុទ្ធិ7សូម្បីតែសីលវិសុទ្ធិអត់ផងអញ្ចឹងគឺអត់មានអនុបាទនិរោធទេព្រោះអនុបាទនិរោធហ្នឹងគឺជាផលរបស់អរិយមគ្គទាំង4អរិយមគ្គទាំង4ហ្នឹងជាវិសុទ្ធិទី7វិសុទ្ធិទី7ហៅថាញាណទស្សនៈវិសុទ្ធិយាវទេវៈអនុបាទេបរិនិព្វានណដ្ឋាណដ្ឋាហ្នឹងគឺជាផលហើយ អនុបាទទេបរិនិព្វានហ្នឹងគឺជាផលផលរបស់អរិយមគ្គហ្នឹងហើយនៅក្នុងបដិសម្វិទាវិភាំងសំដែងក្នុងគម្ពីរវិភាំងណាហ្នឹងហើយមានតែអដ្ឋបដិសម្វិទាទេតួបញ្ញាហ្នឹងជាលោកតរៈគឺអដ្ឋបដិសម្វិទាហ្នឹងគឺបញ្ញាក្នុងមគ្គផលដែលមានព្រះនិព្វានជាអារម្មណ៍ហ្នឹងអដ្ឋបដិសម្វិទាហ្នឹងដែលជាលោកតរៈហើយក្រៅពីហ្នឹងគឺជាលោកយៈហើយបដិសម្វិទា3ទៀតក៏ជាលោកយៈទាំងអស់ធម្មបដិសម្វិទាហ្នឹងតួបញ្ញានិរុត្តបដិសម្វិទាបដិភានបដិសម្វិទាហ្នឹងអញ្ចឹងគ្រាន់តែចង់បញ្ជាក់ថាអដ្ឋៈហ្នឹងគឺព្រះនិព្វានក្នុងព្រះកថាសំដែង5គូអដ្ឋៈគឺព្រះនិព្វានធម្មៈហ្នឹងណាអដ្ឋៈគឺព្រះនិព្វានហ្នឹងហើយធម្មៈណាធម្មៈគឺអរិយមគ្គហ្នឹងហើយធម្មៈគឺអរិយមគ្គធម្មៈគូមួយអដ្ឋៈណាហ្នឹងហើយក្នុងន័យផ្សេងផ្សេងទៀតធម្មៈជាបាលីអដ្ឋៈអដ្ឋកថាហ្នឹងចឹងទៅធម្មៈហ្នឹងជាតួបច្ច័យអដ្ឋៈហ្នឹងជាបច្ចយុបណ្ណៈកើតពីបច្ច័យចឹងទៅប៉ុន្តែមានធម្មៈដែលជាអរិយមគ្គលោកតរៈអដ្ឋៈហ្នឹងគឺអរិយផលហ្នឹងហើយនឹងព្រះនិព្វានហ្នឹងហើយហ្នឹងក្នុងបដិសម្វិទាព្រះនិព្វានចូលក្នុងអដ្ឋៈអញ្ចឹងបានបញ្ញាដែលដឹងព្រះនិព្វានហ្នឹងណាបញ្ញាហ្នឹងហៅអដ្ឋបដិសម្វិទាហើយជាលោកតរៈហ្នឹងហើយហ្នឹងមិនបានអដ្ឋបដិសម្វិទាហ្នឹងជាលោកតរៈលោកតរៈហ្នឹងគឺមគ្គផលមគ្គផលបញ្ញាមគ្គផលហ្នឹងណាមានព្រះនិព្វានជាអារម្មណ៍ព្រោះអរិយមគ្គអរិយផលគឺមានព្រះនិព្វានជាអារម្មណ៍ជាឯកន្តៈអត់ដែលមានអារម្មណ៍អីដទៃទេអញ្ចឹងគឺបញ្ញាក្នុងអរិយមគ្គអរិយផលហ្នឹងឯងដែលជាលោកតរៈហើយមានអដ្ឋៈព្រះនិព្វានជាអារម្មណ៍អញ្ចឹងនេះគ្រាន់តែចង់បញ្ជាក់ថាព្រះនិព្វានហ្នឹងគឺជាតួអដ្ឋៈបានអរិយមគ្គអរិយផលមានអដ្ឋៈព្រះនិព្វានជាអារម្មណ៍ហ្នឹងជាលោកតរៈអដ្ឋបដិសម្វិទាមានលោកតរៈមានលោកយៈលោកតរៈហ្នឹងគឺនៅត្រង់បដិសម្វិទាហ្នឹងតួបញ្ញាទេណាតួបញ្ញាដឹងទៅក្នុងផលហៅថាអដ្ឋបដិសម្វិទាដឹងទៅក្នុងហេតុហៅថាធម្មបដិសម្វិទាដឹងទៅក្នុងភាសាហៅថានិរុត្តបដិសម្វិទាដឹងបរិយ័តបរិបច្ឆាដឹងអធិកមៈហ្នឹងហើយហ្នឹងគឺហៅថាបដិភានៈបដិសម្វិទាហ្នឹងហើយហើយសំបីបញ្ញាហ្នឹងមានមគ្គផលជាអារម្មណ៍ក៏បញ្ញាហ្នឹងលោកយៈដែរបច្ចវេកណញាណជាលោកយៈតលតែមាននិព្វានជាអារម្មណ៍ហើយចិត្តដតីផ្សេងទៀតដែលមានព្រះនិព្វានជាអារម្មណ៍ហ្នឹងក៏មានដែរក៏អារម្មណ៍ជាអនេកន្តៈដូចជាមហាកុសលមហាកិរិយាញាណសម្បយុទ្ធអីហ្នឹងហ្នឹងក៏បច្ចវេកណញាណមានព្រះនិព្វានជាអារម្មណ៍អារម្មណ៍ជាអនេកន្តៈព្រោះអាចមានអារម្មណ៍អីដតីដតីហើយហ្នឹងជាលោកយៈទេណាហើយចំណែកលោកតរៈមគ្គផលហ្នឹងមានព្រះនិព្វានជាអារម្មណ៍ជាឯកន្តៈគឺដោយចំណែកតែម្យ៉ាងអត់មានអារម្មណ៍អីដតីទេអរិយមគ្គអរិយផលហ្នឹងហ្នឹងហើយអញ្ចឹងគឺអដ្ឋបដិសម្វិទាហ្នឹងមានមគ្គផលមានមគ្គផលជាអដ្ឋបដិសម្វិទាហ្នឹងហ្នឹងឲ្យពុទ្ធបរិស័ទជ្រាបថាព្រះនិព្វានជាអដ្ឋៈដែលយើងហៅថាបរមត្ថៈមានចិត្តចេតសិករូបហ្នឹងអដ្ឋៈហ្នឹងក៏មានបច្ច័យឲ្យកើតឡើងតែព្រះនិព្វានជាបរមត្ថៈយើងគិតនៅក្នុងដែលថាបញ្ញត្តិក៏អត់បច្ច័យដែរប៉ុន្តែមិនបានបញ្ញត្តិមិនមែនជាបរមត្ថណាព្រះនិព្វានក៏អត់បច្ច័យដែរហើយព្រះនិព្វាននិងបញ្ញត្តិខុសគ្នាយ៉ាងម៉េចអត់បច្ច័យដូចគ្នាទេតើហ្នឹងហើយបញ្ញត្តិអត់បច្ច័យមែនអត់មានលក្ខណៈកិច្ចផលបតតឋានអត់មានបច្ច័យ តែមិនមែនជាបរមត្តព្រោះមិនមែនជាផលអត់មានអត់មានជាផលនៃស្អីទេបញ្ញត្តិគ្រាន់តែជាឈ្មោះបញ្ញត្តិដែលព្រះអង្គទ្រង់ប្រកាសសម្ដែងនៅក្នុងបុគ្គលឯកក្នុងលោកហ្នឹងគឺបុគ្គលហ្នឹងជាបញ្ញត្តិព្រោះព្រះអង្គទ្រង់ប្រកាសសម្ដែង45ប្រសាហ្នឹងគឺដោយសមតិកថាហើយនឹងដោយបរមត្តកថាអត់មានកថាទេសនាទី3អីទេមានតែ2តែប៉ុណ្្នឹងទេហើយនឹង2ដោយឡែកទៀតគឺវត្តកថានិងវិវត្តកថាហ្នឹងហើយអញ្ចឹងត្រង់ថាបញ្ញត្តិអត់មានបច្ច័យប៉ុន្តែខុសពីព្រះនិព្វានព្រោះព្រះនិព្វានជាបរមត្តបរមត្តហ្នឹងត្រង់អដ្ឋៈដ៏ក្រៃលែងនឹងឯងជាផលរបស់ហេតុអាចអាចយើងនិយាយថាផលរបស់ហេតុបានតែអត់អាចនិយាយថាផលរបស់បច្ច័យទេព្រោះហេតុនេះមិនមែនហេតុតបច្ចយោទេហេតុតបដិបត្តិហ្នឹងឯងហេតុទលំទលាយហ្នឹងឯងត្រង់ថាបដិបត្តិមិនមែនជាតួបច្ច័យតែក៏ជាហេតុហ្នឹងឯងមិនមែនជាតួបច្ច័យទេតែបច្ច័យវាមានបច្ចយុបណ្ណៈអាហ្នឹងចិត្តចេតសិករូបជាសង្ខារធัวដែលព្រះនិព្វានជាវិសង្ខារហ្នឹងហើយហើយវិសង្ខារហ្នឹងបរមសុខយ៉ាងម៉េចបើអត់មានរូបវេទនាសញ្ញាសង្ខារវិញ្ញាណជាពិសេសអត់មានការសោយអារម្មណ៍ផងតើជាសុខយ៉ាងម៉េចសុខព្រោះមិនមានការកើតឡើងនៅវត្តដាក់ទុក្ខអេសេវន្តោទុក្ខសៈចឹងបានទាល់តែពុទ្ធបរិស័ទមានបញ្ញាឃើញវត្តដាក់ទុក្ខណាដោយជាតិជារាជាធិមរណៈអបាយភូមិហើយឃើញក្នុងវត្តដាក់ទុក្ខហ្នឹងអនិច្ចំទុក្ខំអនត្តាទៀតតើតែឃើញបច្ច័យនិងផលរបស់បច្ច័យដែលប្រព្រឹត្តទៅក្នុងវត្តដាក់ហ្នឹងបានឃើញការអស់ទៅនៃវត្តដាក់នឹងឯងមានការអស់ទៅនៃវត្តដាក់នឹងឯងដោយមគ្គហ្នឹងឯងអញ្ចឹងគឺថាការមិនកើតឡើងនៅវត្តដាក់ទុកហ្នឹងឯងជាបរមសុខសម្រាប់អ្នកដែលបានអរិយមគ្គហ្នឹងបានបរមសុខទាំងនៅរស់ហ្នឹងណាដោយនៅក្នុងពគាថាធម្មវត្តទៀតក្នុងនិកវៈខាងចុងហ្នឹងថាបាបាណាំងអករណាំងសុខំការមិនធ្វើបាបទាំងពួងហ្នឹងនាំមកនៅសេចក្តីសុខការមិនធ្វើបាបទាំងពួងហ្នឹងព្រះកថាលោកពន្យល់សេតុខេតៈខេតៈហ្នឹងសម្លាប់ដោយអរិយមគ្គសេតុខេតៈសសអេតសអស្ពានណាសេតុខេតៈហ្នឹងឯងអរិយមគ្គសមុច្ឆេតបហានៈហ្នឹងហ្នឹងគឺពន្យល់ក្នុងបាបាណាំងអករណាំងសុខំហ្នឹងហើយពន្យល់សុខំដែលនាំមកនៅសេចក្តីសុខហ្នឹងគឺអ៊ីម៉ាសមੰលោកេសុខំណានាំមកនៅសេចក្តីសុខក្នុងលោកណាព្រះនិព្វានហ្នឹងណាជាសេចក្តីសុខក្នុងលោកហ្នឹងលោកហ្នឹងគឺអីគឺខណ្ឌលោកណាខណ្ឌលោកដែលសន្មត់ព្រះអរិយបុគ្គលណាព្រះសោតាបានប្រសកទេគេមីព្រះអនាគេមីព្រះអរហន្តណាដែលលោកនៅមានខណ្ឌ5ហ្នឹងឯងដែលសន្មត់ព្រះអរិយបុគ្គលបាសិកាវិសាខាលោកសិទ្ធិអនាថបិណ្ឌអីទាំងអស់ហ្នឹងណាហ្នឹងឯងហើយអរិយមគ្គហ្នឹងឯងនាំបរមសុខហ្នឹងមកឲ្យបុគ្គលហ្នឹងដែលរស់នៅក្នុងលោកហ្នឹងព្រះនិព្វានមិនមែនតួលោកៈទេមិនមែនតួរូបវេទនាសញ្ញាសង្ខារវិញ្ញាណទេប៉ុន្តែអរិយមគ្គហ្នឹងនាំបរមសុខមកក្នុងលោកអ៊ីម៉ាសមੰលោកេក្នុងលោកតែក្នុងលោកនេះហ្នឹងឯងហ្នឹងគឺអ្នកដែលបានសេចក្តីសុខក្នុងព្រះនិព្វានហ្នឹងគឺថាបានក្នុងការដែលមានជីវិតរស់នៅហ្នឹងគឺបានសេចក្តីសុខហ្នឹងមិនមែនតួសុខចិត្តទេណាមិនមែនតួសុខចិត្តទេសុខចិត្តហ្នឹងគឺជាសេចក្តីសុខមួយផ្នែកទៀតដោយព្រះអរិយបុគ្គលលោកមានមគ្គសុខផលសុខលោកតរៈសុខហ្នឹងហ្នឹងសុខចិត្តហើយឬក៏ចិត្តហ្នឹងប្រព្រឹត្តទៅដោយសទ្ធាដោយសិលដោយសត្តៈដោយចាគៈដោយបញ្ញាដោយមេត្តាព្រហ្មវិហារធម៌ប្រព្រឹត្តទៅជាសេចក្តីសុខក្នុងជីវិតរបស់លោកហ្នឹងសុខចិត្តហ្នឹងសុខ ត្រណរាសុខហ្នឹងជាសង្កតធម៌មិនទៀងទេមិនមែនតួព្រះនិព្វានទេចុះសេចក្តីសុខព្រះនិព្វានដែលជាសម្បត្តិរបស់ព្រះអរិយបុគ្គលហ្នឹងណានៅត្រង់ណានៅត្រង់មិនមានវត្តទុក្ខ កើតមកពាល់ត្រូវព្រះអរិយបុគ្គលហ្នឹងដោយថាកិលេសវត្តដាក់អាសេចក្តីប្រកាន់ខ្លួនហ្នឹងវានាំឲ្យខ្វល់ប៉ុណ្ណាទៅនាំឲ្យចង្អៀតចង្អល់ប៉ុណ្ណាទៅសេចក្តីទុកហ្នឹងមិនកើតឡើងដល់ព្រះអរិយបុគ្គលហ្នឹងនិងព្រះអរិយបុគ្គលហ្នឹងឯងដែលមានសម្បត្តិព្រះនិព្វានដោយយើងមានសម្បត្តិផ្ទះអញ្ចឹងណាហ្នឹងឯងប៉ុន្តែវានៅសម្គាល់ថាមានខ្លួនយើងអ្នកបានផ្ទះហ្នឹងតែដល់ទៅសោតាបត្តមៈកើតឡើងទៅអាសេចក្តីប្រកាន់តែខ្លួនយើងហ្នឹងអត់កើតឡើងទេនឹងឯងសម្បត្តិព្រះនិព្វានអត់មែនសម្គាល់ថាមានខ្លួនយើងទៅបានទេសម្គាល់តែខ្លួនយើងបានមគ្គបានផលបាននិព្វានអីហើយខំធ្វើទានរក្សាសិលភាវនាទៅបានអតិថិហ្នឹងជាឧបនិស្ស័យនៃកុសលបានធ្វើទានរក្សាសិលចម្រើនបញ្ញាអីទៅបានតែដល់ទៅតទាំងតបហានៈទៅដល់សមុច្ឆេតបហានៈអត្តសញ្ញានឹងឯងឈប់កើតជារៀងរហូតនឹងឯងសម្បត្តិព្រះនិព្វានគឺយើងអត់សម្គាល់ថាខ្លួនយើងនៅក្នុងលោកនេះក៏អត់សម្គាល់ថាមានខ្លួនយើងទៅក្នុងលោកដទៃវិញ្ញាណប្រាស់ទៅអបេតវិញ្ញាណណៅហ្នឹងស្លាប់ហើយណាព្រះអង្គសម្ដែងក្នុងអចិរង្គវត្តយ៉ាងកាយោព្រះពោធិកតទេសថេរៈសម្រាប់ព្រះរហ័តហ្នឹងព្រះអង្គសម្ដែងថាស្លាប់ហ្នឹងគឺវិញ្ញាណប្រាស់ទៅតែមិនមែនបាត់យើងទេបាត់វិញ្ញាណទេតើហ្នឹងហើយអញ្ចឹងអាដែលនៅរស់ហ្នឹងនៅអីនៅវិញ្ញាណហ្នឹងឥឡូវហ្នឹងដែលកំពុងឃើញដឹងរឿងកំពុងមហាកុសលអីហ្នឹងគឺសតិរលឹកបានបញ្ញានឹងកើតឡើងអត់មានយើងហើយស្រេចហ្នឹងហើយគ្រាន់តែថាមិនតន់អរិយមគ្គកើតឡើងឈ្មោះថាយើងកំពុងធ្វើដំណើរទៅព្រះនិព្វានហ្នឹងហើយសតិរលឹកបានមានបញ្ញាចម្រើនឡើងហើយសមាធិយើងមានណាហ្នឹងហើយប្រកដីក៏យើងអប់រំមុនសម្រាប់បុណ្យសម្រានឬក៏មានទីអាស្រ័យសំណាក់បដិបត្តិទីណាក៏ដោយឲ្យតែកុសលធម៌ចម្រើនឡើងកុំចាំបាច់ឆ្ងល់កុំចាំបាច់សួរដេញដោលអីច្រើនព្រះពុទ្ធអង្គសម្ដែងមកហើយទីកន្លែងណាដែលកុសលធម៌ចម្រើនឡើងអកុសលធម៌សាបសូន្យទៅសែបទៅអាស្រ័យទៅនៅទៅហ្នឹងឯងបើថាទីនឹងសម្បូរបច្ច័យ4ក៏ដោយប៉ុន្តែអកុសលធម៌ចម្រើនឡើងកុសលធម៌សាបសូន្យទៅថាកុំនៅអ្នកទាំងឡាយមិនមែនមកបួសដើម្បីជ័យវរទេមកបួសដើម្បីរួចផុតចាកទុក្ខសទ្ធាយៈខរិនិខមៈទុក្ខសន្តករោភវៈហើយព្រះអង្គសម្ដែងទៅទីណាក៏ដោយសែតគប់នឹងបុគ្គលណាក៏ដោយឲ្យតែកុសលធម៌ចម្រើនឡើងអកុសលធម៌សាបសូន្យទៅពុទ្ធបរិស័ទឈប់ឆ្ងល់แล้วណាហ្នឹងហើយខ្ញុំទៅកន្លែងនេះបានទេទៅកន្លែងនោះបានទេយើងមើលខ្លួនយើងព្រោះអ្នកដទៃអត់ដឹងជាងយើងទេគាត់ថាបានក៏គាត់ទៅកុសលធម៌ចម្រើនទៅយើងទៅអកុសលធម៌ចម្រើនអាហ្នឹងយើងត្រូវដឹងខ្លួនយើងអញ្ចឹងសំខាន់ត្រង់កុសលធម៌ចម្រើនឡើងនឹងឯងចាអកុសលធម៌សាបសូន្យទៅក្នុងសបាយៈ7ប្រការចាហ្នឹងហើយអញ្ចឹងគឺព្រះពុទ្ធអង្គក៏ទ្រង់ប្រកាសសម្ដែងក្នុងខ្លឹមសារហ្នឹងច្រើនកន្លែងទៀតព្រះអង្គសម្ដែងផ្ទាល់ដោយប្រសូតព្រះអង្គប្រកាសនៅក្នុងសកបញ្ញហសូត្រអីគឺថាសំខាន់ត្រង់ដែលយើងត្រូវដឹងថាកុសលធម៌ចម្រើនឡើងអកុសលធម៌សាបសូន្យទៅនៅកន្លែងណាទៅកន្លែងណាសាគប់បុគ្គលណាស្ដាប់កថាទៅជាកថាវត្ថុណាដាប់អីឮអីឃើញអីទាំងអស់ហ្នឹងដឹងក្លិនដឹងរសដឹងផតពៈអីក៏ដោយកុសលធម៌ចម្រើនឡើងអកុសលធម៌សាបសូន្យទៅគួសែបទាំងអស់អ្វីទាំងអស់ហ្នឹងជាបកតោបនិស្សយបច្ច័យហ្នឹងឯងហ្នឹងគឺក្នុងខ្លឹមសារឲ្យពុទ្ធបរិស័ទបានជ្រាបថាសម័យកាលយើងសប្តាហ៍ថ្ងៃហ្នឹងជាសម័យលោកតរៈហើយបើលោកតរៈហ្នឹងមិនកើតសម្រាប់ពុទ្ធបរិស័ទយើងទេតែយើងគិតថាសម្រាប់អ្នកណាទៅវិញជាពិសេសស្រុកខ្មែរយើងហ្នឹងឯងគឺមិនខ្លាំងខាងអីមែនក៏ប៉ុន្តែខាងធម្មវិន័យគឺពិសេសជាងប្រទេសដែលកាន់ពុទ្ធសាសនាណាទាំងអស់ហ្នឹងឯងហើយសំខាន់គឺការប្រព្រឹត្តធម្មវិន័យនឹងឯងអញ្ចឹងពុទ្ធបរិស័ទយើងគឺថាត្រៀមទទួលមគ្គផលណា ក៏ត្រូវសម្រេចមគ្គផល បំរៀបចំឲ្យយើងមិនតន់ស្លាប់ហ្នឹង អាចថាដើម្បីឲ្យយើងបានសម្រេចមគ្គផលក៏បាន ប៉ុន្តែបើយើងអត់បានទេ អត់មានបច្ចវេកណញាណទេ កុំបន្ទោសថាអដ្ឋអថាកុហក អដ្ឋអថាថាកុហក ថាបានមគ្គផលអញមិនអត់បាន អាហ្នឹងទៅបាបវិញហ្នឹងហើយ។ ដោយអបាសកហ្នឹងខំប្រព្រឹត្តបរិបត្តិ30ឆ្នាំអី អត់បានសម្រេចមគ្គផល ទៅជាថាពធัวនឹងអត់មានទេ ទៅជាយល់ខុសបន្ទុះចំពោះពធัว ហើយនៅមាត់ទលេគង្គាស្រាប់ផង ស្លាប់ទៅកើតកពើហ្នឹងហើយ ដោយសារខ្វះឧបនិស្ស័យខ្លួនគាត់ហ្នឹងហើយ។ អាហ្នឹងក៏បញ្ជាក់ដែរណា ព្រោះព្រះកថាសំដែងប្រាប់មកសម័យនៃលោកកតរៈ ដល់ទៅខំប្រឹងប្រែងអត់បានសម្រេចទៅ តិចតែទៅថាកពីថាកុហកអីចេះចោះអីចឹងទៅ វាកើតជាតោមនោះឡើងហ្នឹងឯង។ ព្រោះឧបនិស្ស័យគឺមានដើមទុនមកផ្សេងផ្សេងគ្នា ទោះជាយ៉ាងណាក៏ដោយ ចឹងគឺថាសភាពនៃកុសលធម៌ជាក់ស្ដែង សំបីក្នុងសម័យពុទ្ធកាល មិនមែនសម័យយើងនេះផង ពិខុមិនមែនលោកមិនជាយាមទេ រហូតដល់ទៅសគួតនឹងផ្លូវចង្ក្រមទៀត សគួតទាំងបឋជនណា តែដល់ទៅជាទេវបុត្រនៅក្នុងអក្សរាសោតសគាតវៈហ្នឹងឯង អត់មានលះបង់ព្រះរាមាប្រភេទអីណា គឺលោកដឹងច្បាស់ថាឧបនិស្ស័យរបស់លោកមិនតាន់គ្រប់ ប៉ុន្តែលោកអត់ត្រេកអរនឹងឋានតាវតឹងទេ។ លោកថាលោកខំបួសនេះមិនមែនមកយកឋានតាវតឹង មកយកទេពអប្សរទេ ទេពអប្សរមកចោមរោមលោក លោកបដិសន្ធិភ្លាមអញ្ចឹងទៅ លោកស្មានតែលោកនៅជាភិក្ខុហ្នឹងហើយ ព្រោះឧបបាទិកៈកំណើតដូចភ្ញាក់អំពីសម្រានអញ្ចឹងហ្នឹងហើយ ព្រោះថាពេញរូបរាងនឹងហ្មងអញ្ចឹងទៅ អីឃើញទេពធីតាមកច្រើនអញ្ចឹង លោកខំទាំងរួម លោកស្មានតែលោកជាភិក្ខុហ្នឹងហើយ ហើយទេពធីតាហ្នឹងយកកញ្ចក់ទេពមកដាក់គឹបពីមុខ បានលោកថាអូអញជាយត់មកជាទេវបុត្រអញ្ចឹងទៅ លោកអត់សប្បាយចិត្តជាមួយនឹងសម្បត្តិនឹងទេ។ លោកថាអញខំបួសជាយាមនឹងមិនមែនមកយកទេពអប្សរទេ យំចោលទេពអប្សរវឹងមកកលព្រះរាមាពភាទូលសួរព្រះអង្គពីដំណើរយាត្រាដែលត្រូវចេញអំពីណាព្រៃ លោកថាព្រៃបិសាចហ្នឹងហើយ ព្រះរាមាពភាក៏ព្រះអង្គទ្រង់ប្រកាសសម្ដែងទៅទិសដែលមិនមានភ័យហ្នឹងហើយ គឺព្រះនិព្វានហ្នឹង ទៅដោយរត់ដែលមិនលឺសូរណា អរិយមគ្គហ្នឹងហើយ។ ធម្មេហੰសារថិនព្រូមិហ្នឹងហើយ អង្គទ្រង់ប្រកាសសម្ដែងសម្មាទិដ្ឋិបុរេជាវំ សម្មាទិដ្ឋិហ្នឹងគឺវិបស្សនានាំមុខហ្នឹងហើយ ទៅកាន់ព្រះនិព្វានហ្នឹង។ លោកស្ដាប់ទៅ លោកសម្រេចសោតាបត្តផល បូជាដោយការម្រងរឿងល្អបាន អត់រួចទេ អត់រួចពីទេពអប្សរហ្នឹងទេ ត្រឡប់មកវិញទៅក៏ទៅតាមនឹងទៅ ប៉ុន្តែជាព្រះសោតាបានរួចពីអបាយភូមិហើយ ជាជីវិតមានតម្លៃ បានទទួលលោកតរៈធัวណា មានទាំងលោកយៈសម្បត្តិ ហើយក៏មានលោកតរៈសម្បត្តិ មិនជាច្រើនជាតិទេ នឹងបរិនិព្វាននឹង។ ក៏សូមឲ្យពុទ្ធបរិស័ទសំតាមបំណងប្រាថ្នា ទាំងប្រាថ្នាបានជួបព្រះអរិយមេត្រី ដើម្បីបានបួស ខំត្រេកអរនឹងត្រៃចីវរ ក៏សំតាមបំណងប្រាថ្នា ក៏ឲ្យតែប្រាថ្នាទិសដៅព្រះនិព្វានថាទេ មានហេតុគ្រប់គ្រាន់សម្រាប់អរិយមគ្គក្នុងជាតិនឹងក្តី មុនពេលបាត់បង់ជីវិតក្តី ឬជាវាសនាបុណ្យបារមីទៅទេវលោក ស្ដាប់ពធសម្រាប់មគ្គផលបរិនិព្វានក្នុងទេវលោក ព្រហ្មលោកក៏បាន សំតាមបំណងប្រាថ្នា កំបីគ្លៀងឃ្លាតខ្លាយជាបការៈដល់តីឡើយ។ ធ្វើអីទៀតណាណាអឺកាលមុនដូចអានប្រាក់អីបំណិតអីវេរួចហ៎ណាណាធ្វើម៉េចទៀតទៅម៉ោង3ឥឡូវធ្វើម៉េចទៀតអើប៉ុណ្ណឹងបានហើយបើធ្វើហ្នឹងហើយគង់ដល់កន្លែងពីរោះណែហ្នឹងហើយគង់ឲ្យពីរោះអញ្ចឹងឲ្យញាតិញោមចង់ស្ដាប់ថ្ងៃក្រោយទៀតដោយក្តីជ្រះថ្លាក៏ហ្នឹងហើយបានធ្វើដំណើរទៅកាន់ទីកន្លែងផ្សេងផ្សេងទៀតណាបងមហាបាសិការួមនៅក្នុងដែរផងណាលងវិលផងស្អែកហើយអើហ្នឹងហើយអើណាតន្តរៈថាចេញតិចមកបានបានពុទ្ធបរិស័ទត្រេកអររីករាយព្រោះកិច្ចការងារមានតែមួយនៅស្រុកខ្មែរយើងមជ្ឈមណ្ឌលវប្បធម៌ពុទ្ធសាសនា អរគុណអត់មានអង្គុយសូមជួយអត់ចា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 អឺសូមញាតិញោមចាំបន្តិចបន្ទាប់ពីញោមធម្មបណ្ឌិតអ្នកអញ្ញាមហាបាសិកាថ្លែងសុន្ទរកថាជូនបុណ្យលោកគ្រូរួចដូចកណាប្រគេនមិញអញ្ចឹងសូមជួយបន្ថយស្រួយបន្តិចដោយសារវាស្រូបខ្លាំងទៅស្រែកទៅលោកគ្រូងាកចេញមកគឺអត់សូវលឺខាងក្រៅអត់សូវលឺបន្ទាប់ពីសុន្ទរកថាជូនបុណ្យលោកគ្រូចប់នឹងបានចេញលោកគ្រូធម្មចៅជុំចំណិតមកអានប្រាក់បូជាធម៌ទេសនាចូលរួមធម្មកថាក៏បានដែរហើយយើងបានស្ដាប់ច្រើនហើយក៏តាមសុខភាពលោកគ្រូផងព្រោះលោកគ្រូមួយឆ្នាំទៅមួយឆ្នាំមិនលោកគ្រូចេះតែក្មេងទៅក្មេងទៅណាញោមមិនតែក្មេងទៅចាស់មកអញ្ចឹងទៅសុខភាពក៏នៅយប់ជ្រៅអីអីចឹងដែរអញ្ចឹងសូមអញ្ជើញញោមអុកញ៉ាធម្មបណ្ឌិតឈោឈោអញ្ចឹងណាអញ្ចឹងសប្បាយចិត្តនឹងចូលជាងក៏អញ្ជើញចេះសូមចម្រើនពរហើយមិញហ្នឹងថាពាក់វ៉ែនតាអីលយអីហ្នឹងថាលេងទេ បងសូមអធិស្ឋានបាទសូមអរកាយនមស្ការថ្វាយបង្គំព្រះគុណម្ចាស់ជាទីគោរពសក្ការៈគ្រប់ព្រះអង្គពិសេសគុណចាស់ចៅអធិការទីនេះសូមអរកាយគ្រប់ដល់លោកគ្រូអគ្គបណ្ឌិតជាទីគោរពសក្ការៈដ៏ពងខ្ពស់បំផុតសូមអរកាយគ្រប់ដល់ពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកទីនេះហើយសូមអភ័យទោសដោយសារបកភ្នែកទាំងដល់បកភ្នែកទៅលោកគ្រូបញ្ញាមានធរណការតែខ្ញុំនឹងពាក់វ៉ែនតាខ្មៅពេលហែហ្នឹងបើអង្គុយស្ដាប់ធម៌មិនដោះវ៉ែនតាបានដោយបិទភ្នែកទាំងប្រុសបញ្ហាខ្យល់ហើយនឹងចាំងនេះគេមិនតន់ឲ្យទៅបានមួយខែជាងទៅណាចឹងចឹងសូមមេត្តាអធិស្ឋានក្នុងឱកាសនេះពុទ្ធបរិស័ទបានស្ដាប់លោកគ្រូអគ្គបណ្ឌិតសម្ដែងហើយជាធម៌ដ៏ល្អវិសេសវិសុទ្ធវិសេសបំផុតក្នុងកិច្ចប្រតិបត្តិអប់រំចិត្តដើម្បីដើរចេញពីសកាយតិដ្ឋិសប្តាហ៍យើងនិយាយអ្វីធ្វើអ្វីទោះបីយើងតាំងថាព្យាយាមលះកុំជាប់ជំពាក់នឹងអញក៏ពិតមែនប៉ុន្តែបញ្ញានៅខ្ចីសតិនៅខ្សោយក្នុងខណៈយើងស្ដាប់និយាយឬក៏ថាមិនមានអញក៏ដោយប៉ុន្តែក៏មានសកាយតិដ្ឋិនៅក្នុងនោះស្រេចរួចទៅហើយដោយសារអីដោយសារយើងនៅក្នុងអន្តមេនៅក្នុងកិលេសមេនៅក្នុងកាមគុណ5ដែលយើងបានទទួលតាមរយៈភ្នែកឃើញរូបតិចឬសំឡេងច្រមុះធំក្លិនកាយប៉ះពាល់ដល់ដឹងរសពេញចិត្តឬមិនពេញចិត្តខណៈពេញចិត្តជាតួលោភៈខណៈមិនពេញចិត្តជាតួទោសៈសួរថាតើមោហៈបានគ្របសង្កត់យើងឲ្យយើងទទួលអារម្មណ៍នោះប្រកបដោយសកាយតិដ្ឋិប្រមាណទៅក្នុងមួយថ្ងៃមួយថ្ងៃដឹងខ្លួនឯងអត់ច្រើនឬតិចនឹងហើយបើដឹងថាច្រើនភ័យឲ្យហើយទៅ ភ័យត្រង់អីថានៅក្រោមអវិជ្ជាដដែលត្រូវនៅគុករបស់មាដែលអត់ចិញ្ចៀងគុករបស់មាអត់ចិញ្ចៀងគឺអីកាមគុណ5នេះឯងណាកាមគុណ5នេះឯងចាំមកលោកគ្រូលោកព្យាយាមដើរចេញមើលគំរូលោកគ្រូឲ្យហើយទៅលោកគ្រូក្មេងឥឡូវលោកគ្រូមិនចាស់ហើយខ្ញុំក៏ចាស់ដែរឥឡូវ70ប្រហែលឆ្នាំថ្មី71ហើយណាចិត្តទៅវិញហើយអញ្ចឹងលះបង់ជីវិតដោយលោកគ្រូមានប្រសាសន៍អញ្ចឹងពេលវេលាទាំងអស់សម្រាប់ជីវិតខ្ញុំពេលនេះតាំងពីមុនប៉ាំងពីចាប់ដើមកសាងចំដុលតាំងពីធ្វើបុណ្យកន្លងមកបានអធិដ្ឋានចិត្តហើយថាជីវិតនេះបូជាចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃដើរតាមលោកគ្រូស្ដាប់ធម៌លោកគ្រូពីក្មេងលោកគ្រូក៏ក្មេងឥឡូវលោកគ្រូចាស់ខ្ញុំក៏ចាស់ដែរប៉ុន្តែខ្ញុំត្រូវមានភារកិច្ចមួយទៅតាមឧបនិស្ស័យដែលធ្លាប់សន្សំពីអតីតជាតិហើយគឺពេញចិត្តបត្រៃបិដកក្នុងខណៈដែលខ្ញុំបានទៅទស្សនកិច្ចនៅប្រទេសចិនគេបានអញ្ជើញខ្ញុំទៅមើលសារមន្ទីរដែលគេចារគម្ពីរបត្រៃបិដករយៈពេល1200ឆ្នាំជាងហើយដែលធ្វើឲ្យខ្ញុំមានសទ្ធាជ្រះថ្លាអធិដ្ឋានចិត្តពេលនោះថាបើជីវិតខ្ញុំនៅទ្រព្យសម្បត្តិខ្ញុំនៅហើយខ្ញុំបុណ្យខ្ញុំមានខ្ញុំសុំដីពីរាជរដ្ឋាភិបាលដើម្បីកសាងចារគម្ពីរបត្រៃបិដកនេះឲ្យបានបើសិនជាបានសូមឲ្យខ្ញុំសុំបានដោយប្រាថ្នាដូច្នេះបុណ្យជួយបុណ្យពីអតីតឧបនិស្ស័យសន្សំមកនឹងជាតិនឹងអញ្ចឹងពេលសុំទៅរដ្ឋាភិបាលគឺបាន126ហិកតាក្នុងរយៈពេលតែ3ខែទេគឺគាត់ចេញអនុក្រឹត្យឲ្យអញ្ចឹងសូមជឿថ្លារីករាយបំពេញបុណ្យជាមួយគ្នាហើយលោកគ្រូក៏បានអញ្ជើញទៅសម្ដែងធម៌តែឆ្នាំនេះអញ្ជើញលោកគ្រូអត់ទាន់ដោយសារតែកាយថ្ងៃទៀតឯកឧត្តមលោកជំទាវក្នុងគណៈកម្មការរបស់មជ្ឈមណ្ឌលអូនទាវបាត់ជ្រាបស្រាប់ហើយយ៉ាក្នុងមជ្ឈមណ្ឌលខ្ញុំច្រើនតែលោកជំទាវឯកឧត្តមគណៈកម្មការទាំងអស់អញ្ចឹងគាត់សុំឲ្យតែរាល់សៅរ៍អាទិត្យខុសពីនឹងគាត់ពិបាកណាស់ប្រកាសចប់ការងារអញ្ចឹងសូមចេះថ្លារីករាយអនុមោទនាបុណ្យក្នុងការចារគម្ពីរបត្រៃបិដកត្រួតត្រងពុទ្ធវចនៈដែលព្រះអង្គស្ដេចសង្ឃភូមាក៏ដូចជាខាងស្រីលង្កាព្រះអានន្ទបានមុនទៅឃើញបានជួបហើយបានលោកឃើញប្លង់ហ្នឹងលោកមានបន្ទូលថាលោកនឹងសុំដកពិសោធន៍យកទៅកសាងនៅស្រីលង្កាដែរនេះហើយព្រះអង្គបញ្ជាក់ទៀតថាមិនមែនសម្រាប់ដែលប្លង់យើងធ្វើហ្នឹងមិនមែនសម្រាប់តែកម្ពុជាទេគឺសម្រាប់ពិភពលោកតែម្ដងសូមអនុមោទនាបុណ្យដូច្នេះដែលយើងបានសូត្រថាសូមឲ្យពុទ្ធសាសនារុងរឿងទូទាំងពិភពលោកយើងកំពុងរួមគ្នាធ្វើដោយលោកគ្រូក៏បានជើងចូលក៏បានចារឈ្មោះហើយឥឡូវនេះព្រះមហាក្សត្រយើងលោកចូលបត្រេកទ្រព្យ2 20000រាល់ឆ្នាំដល់លើកនេះ100,000ដុល្លារហើយសូមអនុមោទនាបុណ្យសូមជូនលោកគ្រូដែរហើយទ្រព្យសម្បត្តិខ្ញុំបដើទៅជាង2លានដុល្លារហើយសូមអនុមោទនាហើយមន្ត្រីរាជការអិសរាជជនសប្បុរសជនដែលលោកចូលមានអង្គញាមានលោកលំទាវអង្គញាភិភិឬក៏លោកអ្នកអង្គញាលីហុងផាត់អង្គញាមួយចំនួនក៏លោកចូលដែរអញ្ចឹងសរុបទាំងអស់ទាំងប្រជាជនយើងពុទ្ធបរិស័ទឥឡូវនេះសស្រាសស្រាមកទាំងបងរំលោះចាបងរំលោះដោយសារគាត់គិតថាខ្ញុំបានបញ្ជាក់ថាស្ដាយពេលវេលាពេលនេះឱកាសនេះកើតតនពុទ្ធសាសនាហើយកើតតនអ្នកប្រាជ្ញដែលបានសម្ដែងធម៌ជូនឲ្យស្ដាប់មានទាំងដៃគូលោកគ្រូព្រះសង្ឃក៏ដូចជាខ្ញុំក៏រួមចំណែកធម្មទានដែរនោះឲ្យឃើញតម្លៃទ្រទ្រង់ពុទ្ធវចនៈដែលព្រះអង្គសម្ដែងថាបានបុណ្យមហាសាលមិនអាចកាត់ថ្លៃបានប្រមាណមិនបានកើតចាស់ឈឺស្លាប់ក្នុងវដ្តសង្សាររវិញឆ្ងាយឲ្យតន់មុំដល់តន់ប្រសាមេត្រីបាននេះអត់ធ្លាក់អបាយភូមិទេសួរតើបុណ្យនឹងខ្លាំងទេទេបើខ្លាំងដល់នេះចូលទៅតាមឧបនិស្ស័យរៀងខ្លួនទៅណាសូមអនុមោទនាពលលោកគ្រូមានប្រសាសន៍មិញថាឲ្យនាំនេះចូលបានហ៊ាននិយាយបើលោកគ្រូអត់មានអនុញ្ញាតអត់ហ៊ានដែរខ្លាចមកខុសស្មាអីនឹងអីណាដោយសារអីចង់ឲ្យបានបុណ្យទៀតពូជបញ្ញាសំខាន់ណាស់ព្រះសិរីបុត្រទ្រទ្រង់ពុទ្ធវចនៈព្រះពុទ្ធម្ចាស់ចំនួនមុនតើព្រះអង្គមានបញ្ញាប៉ុណ្ណាទៅឥឡូវយើងចាស់ក៏ពីបត្រៃដកព្រះអង្គសម្ដែងថាពាក្យមួយម៉ាត់តួអក្សរមួយតួឬអក្ខរៈមួយតួហ្នឹងណាស្មើនឹងព្រះពុទ្ធមួយអង្គសុទ្ធតែយើងកសាងចាមកផ្ទាំងហ្នឹងតើព្រះពុទ្ធជាម្ចាស់ប្រមាណក100អង្គហើយដែលយើង សូមអញ្ជើញទៅទៅថ្វាយបង្គំនមស្ការថ្វាយបង្គំទៅទៀតប្រពចិត្តពុទ្ធបរិស័ទឥឡូវនេះគាត់ចេះថ្លាទៅថ្វាយបង្គំអនុមោទនាដោយសារអីយើងអត់ដែលបានធ្វើទេទៀតមិនដែលបានកសាងទេប្រាសាទតម្កល់ប្រធរតម្កល់ប្រធរហើយប្រធរគឺប្រពុតនឹងឯងដែលព្រះអង្គសម្ដែងថាឃើញធម៌គឺឃើញតថាគតអញ្ចឹងព្រះអង្គសម្ដែងថាបានបុណ្យមហាសាលគឺថាតើប្រាសាទមួយមានប្រមាណកោតអង្គទាំងតែមើលមើលទៀតតើមានដែលបានដាក់ប្រពុតអញ្ចឹងអត់ទេតម្កល់អញ្ចឹងឯងបើអត់ទេសូមចេះថ្លាយកបុណ្យតែម្យ៉ាងចុះទៅណាសូមអនុមោទនាបុណ្យនៃការកសាងគម្ពីរបត្រៃបិដកកសាងប្រាសាទតម្កល់បត្រៃបិដកគឺតម្កល់ប្រធរដូច្នេះយើងតម្កល់ប្រធរធរនាំមកនូវសេចក្តីសុខអញ្ចឹងយើងមានផ្ទះនៅល្អប្រសើរវិមាននៅល្អប្រសើរគឺជាវិមានដែលនាំមកនូវសេចក្តីសុខអត់មានចរៃចរុកឧបទ្រពចង្រៃឆ្លោះគ្នាអីទេទេណាចឹងការដែលយើងសន្សំបុណ្យគឺមានអីមានសុខនៅក្នុងចិត្តត្រង់អីលះការប្រកាន់ហួងហែងជាប់ជំពាក់ពេលដែលខ្ញុំនិយាយនេះខ្ញុំថាខ្ញុំនិយាយប៉ុន្តែក្នុងនោះត្រូវដូចលោកគ្រូមានប្រសាសន៍ថាជាបញ្ញត្តិទេកុំប្រកាន់ណាជាបញ្ញត្តិទេសំខាន់អស់កិលេសក្នុងសន្តានចិត្តនិព្វាននៅក្នុងចិត្តអញ្ចឹងយើងត្រូវគិតថាពាក្យនិយាយយើងស្ដាប់សិនទៅប៉ុន្តែទិសដៅទៅណាទៅណានោះគឺជាការប្រតិបត្តិដែលយើងកំពុងបំពេញនេះឯងជាទិសដៅដើរចេញពីបញ្ញខណ្ឌនេះទាំងណាសូមអនុមោទនាបុណ្យអញ្ចឹងមុននឹងបញ្ចប់ខ្ញុំកណានឹងខ្ញុំសូមប្រមូលបុណ្យទាំងអស់ដែលខ្ញុំបានបំពេញហើយគ្រប់ការទាំងពួងទាំងក្នុងប្រទេសទាំងក្រៅប្រទេសទាំងអមិសទានទាំងធម្មទានទាំងកសាងមជ្ឈមណ្ឌលចាគម្ពីរបត្រៃបិដកហើយកំពុងកសាងព្រះចលានចេតិយតម្កល់ព្រះសិរិកធាតុហើយប្រាសាទកំពុងតែចាក់គ្រឹះចាក់ប្លង់សេថែមមួយទៀតហើយប្រាសាទទី2ចាស្ដាយមែនទែនដែលលោកគ្រូអត់បានអញ្ជើញបើឆ្នាំក្រោយនឹងតែលោកគ្រូអញ្ជើញទាំងរាល់ឆ្នាំចាដើម្បីបានតែអនុមោទនាបុណ្យយកបុណ្យទាំងទោះបីជាមិនបានចូលក៏ដោយសូមបញ្ជាក់ជូនណាកុំគិតអូអញចូលតិចឬច្រើនកុំរវល់គិតរឿងហ្នឹងឲ្យតែឃើញហើយជ្រះថ្លាអនុមោទនាបុណ្យយកនោះជាបុណ្យដ៏ប្រសើរហើយសម្រាប់អីសម្រាប់សម្អាតផ្លូវចិត្តរបស់យើងដោយកុសលធម៌ដោយលោកគ្រូមានប្រសាសន៍បាញ់មិញគឺខ្ញុំពេញចិត្តណាស់ថាទៅតំណាក៏ដោយឲ្យតែកុសលធម៌ចម្រើនអកុសលធម៌អកុសលធម៌ចុះទៅទៅចឹងមែនទេអាកន្លែងបាបកុំទៅបើកុសលធម៌ចម្រើនទៅទៅបើកុសលធម៌ចុះហើយបាបឡើងវិញបាច់ទៅទេអញ្ចឹងសុំទៅដល់ផ្លូវមួយគឺកុសលធម៌ចម្រើនឡើងចឹងណាសូមអនុមោទនាសូមបានប្រកបដោយសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះនិព្វានហើយបើខ្ញុំសូមលោកគ្រូហើយនៅសទ្ធាវៈព្រំព្រះនិព្វាននៅនោះហើយព្រមពេញចឹងស្រានសមាធិរាល់ថ្ងៃទិសដៅទៅហ្នឹងហើយទេវលោប្រុសអត់ចង់នៅកន្លែងសង្គ្រាមទៀតទេទៀតហើយប្រទេសកំពុងអវឹកវរចឹងតិចទៀតទៅបាញ់គ្នាតរាល់ថ្ងៃចឹងបាច់នៅទេទៅហើយសូមអនុមោទនាបុណ្យសូមអរគុណញោមធម្មបណ្ឌិតអ្នកអញ្ញាមហាបាសកាញឹកបុណ្យថាគ្រាន់តែហៅឈ្មោះប៉ុណ្ណឹងបានហើយដោយសារតែឈ្មោះវែងពេកអាត្មាហៅអត់អស់អញ្ចឹងបើហើយក៏សូមចម្រើនពរជំរាបប្រសាសន៍ដូចញោមមានប្រសាសន៍មកអញ្ចឹងមិនមែនឃោសនាឬអង្គាសអីទេគ្រាន់តែនៅក្នុងការនេះសូមអនុញ្ញាតពីព្រះសង្ឃថេរៈធេរៈទាំងអស់សូមចម្រើនពរជំរាបជូនញាតិញោមពុទ្ធបរិស័ទថាបុណ្យចម្រើនជនមីយុលោកគ្រូឆ្នាំនេះចំថ្ងៃច័ន្ទ14កើតនិងថ្ងៃអង្គារ15កើតវិញបរមីខែផលគុណហើយមានបុណ្យពិសេសមួយទៀតគឺការកសាងដែលអ៊ំប្រុសខ្ញុំអ៊ំអបាសកទុយសុធនបានកសាងព្រះពុទ្ធបដិមាកម្ពស់4ម៉ែត្របានអ៊ំអ4ម៉ែត្រកន្លះកម្ពស់4ម៉ែត្រកន្លះពីរអង្គដែលញាតិញោមឃើញទាំងសងខាងហ្នឹងហើយញោមធម្មបណ្ឌិតក៏បានរៀបរាប់ពីធនធានថវិកាដែលញោមបានបរិច្ចាគបូជាព្រះពុទ្ធសាសនាហើយញាតិញោមក៏ជ្រះថ្លាអនុមោទនាជាមួយហើយក៏សូមជ្រះថ្លាអនុមោទនាបុណ្យជាមួយលោកគ្រូអគ្គបណ្ឌិតលោកគ្រូមិនមានបច្ច័យ4ច្រើនមិនមានទ្រព្យសម្បត្តិច្រើនដូចជាញោមអុកញ៉ាមហាបាសកាទេ តែប្រាសាទព្រះមហាកុដកតនឹងបច្ច័យ4របស់លោកគ្រូ900,000ដុល្លារប្រហែលណាញោមបង900,000នឹងប្រហែលបង90,000ដុល្លារណាញោមណាសូមអនុមោទនាហើយប្រាក់ដូចជាពធទេសនាដែលលោកគ្រូសម្ដែងមករហោហែដែលធ្លាប់លោកម្ចាស់ព្រះមហាសកិនញឹកយ៉ងរំលឹកតាមប្រសាសន៍អំប្រុសហ្នឹងរះកាលលោកគ្រូទេសនាមកហ្នឹងលានដុល្លារដូចគ្នាដែរណាញោមណាសូមអនុមោទនាដូច្នេះសូមបន្តទៅសូមអញ្ជើញលោកគ្រូវេកឋិនជីវរថ្វាយសង្ឃសូមចម្រើនពរប្រសង្ឃណាស់46 ហើយសូមសរុបបុណ្យទាំងអស់ទាំងនោះសូមសរុបបុណ្យដែលកសាងខ្ញុំដល់លើកជូនលោកគ្រូក៏ដោយប្រគុណម្ចាស់ហើយពុទ្ធបរិស័ទទាំងអស់សូមទទួលបានស្មើគ្នាជាង11លានដុល្លារហើយទាំងណាសូមអនុមោទនាចាភ្លេចសរុបបើកថតបើកថតប៉ុន្តែទាំងព្រះសង្ឃមានប៉ុន្មានអង្គ46អង្គទាំងប៉ុន្តែ46ហ្នឹងក្នុងប្រាក់កឋិនហ្នឹងក៏ចំណូលបុណ្យកឋិននៅអំប្រុសសាមញ្ញប្រាក់រៀលហ្នឹង85លានប្រាក់ដុល្លារ16800សរុបទៅ38050ដុល្លារហើយប្រាក់បុជាវធតែមិញក៏18លានហើយចំណាយបងលីចង្ហាន់អាហារភេសជ្ជៈបច្ច័យ4ប្រសង់335អង្គអស់81លាន80000ហើយធម្មកថា24អង្គអ្នកហ្នឹង4800ដុល្លារហើយលោកម្ចាស់ព្រះបញ្ញាចុតតោចាត់ចែង4លានហ្នឹងចំណាយហើយនឹងចំណូលនៅសល់បណ្ណាហើយអំប្រុសគាត់ធម្មតាគាត់រាប់មិនតាន់អស់ទេរួចពីបុណ្យកឋិននៅមកករងទៀតអញ្ចឹងណាប៉ុណ្ណឹងឯងដល់ហើយក៏ទុកដាក់នឹងកបយៈការកៈរបស់គុណចាស់សម្រាប់មួយអង្គ50,000ដូចឆ្នាំមុនដែរហ្នឹងហើយសូមនិមន្តលោកម្ចាស់46ណាព្រះអង្គចឹងនិមន្តប្រើប្រាស់នៅចៃ4តាមពុទ្ធានុញ្ញាតដោយក្តីជ្រះថ្លាហើយនឹងប្រាក់វិជាវត្ថុទេសនាអីក៏ថ្ងៃហ្នឹងក៏ដូចធម្មតាអញ្ចឹងទៅឆ្នាំទៅអីចឹងទៅហ្នឹងឯងចាត់ចែងតាមហ្នឹងដោយក្តីជ្រះថ្លាក្នុងឱកាសវេលាគ្រានេះគឺបឋមប្រធានយើងវេកឋិនទានជាលើកទី1ដើម្បីបានវាយសង្ឃពុទ្ធបរិស័ទបានជ្រះថ្លានិមន្តជើញមកវេក៏ទាំងប្រសង្ឃផងដែរណាហ្នឹងហើយអាចធ្វើកឋិនទានបានព្រះពុទ្ធអង្គទ្រង់អនុញ្ញាតទាំងកុហកទាំងបព្វជិតហើយកឋិនចីវរគឺសំខាន់សម្រាប់សម្ពុតការសាវកនឹងឯងចឹងរបស់អ្នកបួសអត់មែនកឋិនបណ្ឌបាតកឋិនសេនាសនៈឬក៏កឋិនភេសជ្ជៈអីទេតែថាកឋិនចីវរសំខាន់គ្រឿងលាកដណ្ដប់ហ្នឹងព្រោះបាសកបាសិកាយើងក៏មានបណ្ឌបាតអាហារនឹងឯងគ្រាន់តែយើងហៅបាយទឹកអីចឹងទៅនឹងហាន់ប្រសង់ហ្នឹងឯងហើយយើងហៅផ្ទះហើយប្រសង់ហៅកុដិសាលាព្រះវិហារអីហ្នឹងចឹងរូបរាងអីខុសគ្នាអីខ្លះតែសេនាសនៈហ្នឹងរបៀបតែយើងមានផ្ទះហ្នឹងហើយឆ្នាំកែរោគអីគ្រាន់តែ បាលីហៅគិលានភេសជ្ជៈអីអីហ្នឹងថ្នាំកែរោគហ្នឹងតែដល់ទៅជ័យវរនឹងបាសកបាសិកាយើងអត់អាចយកមកប្រើប្រាស់ក្នុងរបៀបបព្វជិតចឹងបានទេគឺសម្លៀកបំពាក់បាសកបាសិកាយើងក៏តាមនឹងទៅចឹងត្រៃចីវរនេះអេសិទ្ធិជាងគឺជាទងជ័យរបស់អ្នកដែលស្វែងរកនៅគុណដ៏ធំដែលយើងគួរដល់ការគោរពបូជាព្រះឧបល័យបានប្រកាសសម្ដែងហើយបំបីឃើញគេចោលនៅតាមផ្លូវអីប្រឡាក់ប្រឡោះដោយធូលីដីអីនឹងយ៉ាងណាក៏បីធ្វើអញ្ជលីម្រាមដៃ10ដាក់លើសេរសានមស្ការថ្វាយបង្គំអេសិទ្ធិជាងនោះឯងហើយព្រះសម្មាសម្ពុទ្ធក្នុងអតីតកាលដ៏យូរលង់គ្រប់គ្រប់ព្រះអង្គរហូតមកក្នុងបច្ចុប្បន្នទាំងក្នុងអនាគតគឺគ្រប់ព្រះពុទ្ធអង្គតែងតែត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណសព្វញ្ញុត្តញ្ញាណហ្នឹងគឺក្នុងសម្ពុតការសាវៈនឹងឯងគ្រប់ព្រះអង្គពោលគឺតល់តែព្រះអង្គយាងសាងពភ្នោះបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធដូច្នេះនេខមៈហ្នឹងគឺសំខាន់ណាស់ក្នុងការដែលលះបង់នៅវដ្តសង្សារលះបង់នៅគ្រឿងជាប់ជំពាក់ក្នុងលោកដោយតែព្រះអង្គប្រកាសថាលោកកាមិសੰបច្ចហេសន្តិពេខោតិលះបង់នៅគ្រឿងជាប់ជំពាក់ក្នុងលោកហើយសម្លឹងសន្តិបត្តិគឺព្រះនិព្វានដែលជាទិសដៅបរមសុខសូមអនុមោទនានមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សៈភគវៈតោសម្មាសម្ពុទ្ធាសនមោតស្សៈភគវៈតោអរហតោសម្សម្ពុទ្ធាសាឧកាសៈអ៊ិមੰភន្ទេកថេនចៃវរੰសានិសੰសੰសង្ឃហសៈទេមេទុតិយំពេអ៊ិមੰភន្ទេកថេនចៃវរੰសានិសੰសੰសង្ឃហសៈទេមេតតិយំពេអ៊ិមੰភន្ទេកថេនចៃវរੰសានិសੰសੰសង្ឃហសៈទេមេបពិតប្រសងដល់ចម្រើនហើយកឋិនជ័យវរនេះព្រមដោយអានិសង្សលាភជាកឋិនបរិខាខ្ញុំបករណាបានដង្ហែមកហើយបង្កល់ទុកដានាឧបឋានសាលាវត្តព្រះមហាគុណកុដនេះនៅខាងខាងព្រះសង្ឃដោយដែលព្រះសង្ឃបានជ្រាបហើយខ្ញុំបករណាគ្រប់ព្រះអង្គគ្រប់គ្នាសូមវេថ្វាយសង្ឃនៅកឋិនជ័យវរនេះរួមដោយបរិខាដើម្បីជាប្រយោជន៍ដល់ការក្រាលកឋិនក្នុងថ្ងៃនេះឯងនាវត្តព្រះមហាគុណកុដនេះដើម្បីជាប្រយោជន៍ដល់ការថែរក្សាត្រួតត្រងព្រះពុទ្ធសាសនាថិតថេរចេរកាលអស់កាលជាយូរអង្វែងបន្តទៅទៀតយ៉ាងវិញទៀតដើម្បីសម្រេចបុណ្យកុសលដល់ខ្ញុំបករណាគ្រប់ព្រះអង្គគ្រប់គ្នាសូមប្រាថ្នានៅបុណ្យកុសលនេះចំពោះវិវត្តដាសូមឲ្យមហាកុសលនេះ ជាសម្មាបដិបទាមែនពិតមានទិសដៅរួចផុតចាក់ទុកទាំងពួងសំគួរតាមហេតុដែលបានសន្សំអប់រំហើយបានសម្រេចផលក្នុងសុគតិភពរួចផុតចាក់ទុកទាំងពួងកំបីគ្លៀងឃ្លាតឡើយអងសូមអនុមោទនាសូមផលនៃចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះចូលជាផលសម្រាប់ចូលជាផលសម្រាប់សាធុសាធុទាំងដោយអំណាចត្រៃយីវបានដង្ហែមកយ៉ាងច្រើនហើយមួយឥឡូវក៏មានការបែងចែកទៅតាមវត្តដតីដតីផ្សេងផ្សេងផងដែរប៉ុន្តែហ្នឹងក៏ជាការដែល